ាប្រជាវិទេហៈនឹងមានអាមាត្យនឹងជាបណ្ឌិតចាត់ទុកថាជាអាចារ្យពីគ្រោះវិភាសារាជកិច្ចយ៉ាងណាយ៉ាងណាទៅនៅលើអាចារ្យទាំង4ហ្នឹងអាចារ្យសេនកៈ1អាចារ្យបុគ្គសៈ1អាចារ្យកាមិនពៈ1អាចារ្យទេវិនពៈ1 4នាក់ហ្នឹងគឺជាបណ្ឌិតនៅក្នុងពេលហ្នឹងណាហើយក្រោយមកពេលវេលាបច្ចុប្បន្នសម័យចិត្តភ្លឺណាព្រះរាជាទៅណាព្រះចៅវិទេហៈហ្នឹងទ្រង់សុបិនណាទ្រង់សុបិននៅនឹងព្រះលានលួងឃើញមានគំនូរភ្លើងនៅនឹងមុំទាំង4ហ្នឹងភ្លឺសន្ធោសន្ធៅធំខ្ពស់ដូចជាកំផែងព្រះរាជវាំងអញ្ចឹងហើយស្រាប់តែឃើញមានពន្លឺចាប់ផ្ដើមតូចទីប៉ិនពន្លឺពេញពេកនៅក្នុងកណ្ដាលហើយស្រាប់តែភ្លឺខ្លាំងទៅខ្លាំងទៅរហូតភ្លឺថាទៅគ្នានឹងព្រំទាំងភ្លឺឲ្យគ្របដណ្ដប់ក្នុងចក្រវាលតែម្ដងដល់ព្រះជាតាមឡើងក៏ផ្លឹកប្រតិមិនដឹងជាមានរឿងយ៉ាងណារឿងល្អឬក៏ជារឿងចង្រៃអពមង្គលអីយ៉ាងម៉េចព្រឹកឡើងបណ្ឌិតទាំង4ហ្នឹងមានអាចារ្យសេនកៈជាដើមក៏បានចូលទៅគាត់បំរើព្រះជាសាក់សួរសុខទុក្ខព្រះជាពីការផ្ទុំពីការអីចឹងទៅព្រះជាក៏មានប្រយោគការថាឲ្យលោកស្រួលយ៉ាងម៉េចអាចារ្យអើយយប់មិញនេះពេលចិត្តភ្លឺហ្នឹងយល់សពយ៉ាងនេះយ៉ាងនេះយ៉ាងនេះចាសេនកៈក្នុងពេលហ្នឹងនិយាយតាមចំណេះដឹងរបស់ខ្លួនក្រាបទូលព្រះជាតាមត្រង់ថាសូមព្រះអង្គកុំព្រួយព្រះយហប្រតិយអីគឺបណ្ឌិតទី5នឹងកើតឡើងហើយបណ្ឌិតទី5នឹងកើតឡើងនៅក្នុងនគរព្រះអង្គនេះហើយមានប្រាជ្ញាភ្លឺប្រចាស់ប្រចង់ក្រៃលែងគ្រប់សង្កត់ពួកទូលបង្គំទាំង4នាក់នេះជាប្រកបណាស់ដូច្នេះព្រះជាត្រាស់សួរទៅថាបណ្ឌិតអ្នកមានប្រាជ្ញាទី5នឹងឯងតែនៅណាកើតពេលណាអីពេលណាសាក់សួរទៅអាចារ្យសេនកៈតាមវិជ្ជារបស់ខ្លួនមើលទោះទួយទៅដូចភ្នែកទឹកយ៉ាងចឹងថាបណ្ឌិតទី5នឹងឯងបើមិនកើតក្នុងថ្ងៃនឹងទេក៏បដិសន្ធិក្នុងថ្ងៃនឹងដែរណានៅក្នុងស្រុកជុំវិញនៅក្នុងស្រុកជុំវិញទីក្រុងមិថិលានឹងឯងនៅទីខាងត្បូងឈ្មោះថាតក្ខិណយវៈមជ្ឈិក្រាមហើយនៅទីខាងលិចបច្ឆិមយវៈមជ្ឈិក្រាមនៅខាងជើងឧត្តរយវៈមជ្ឈិក្រាមនៅខាងកើតហ្នឹងបាជ័យណយវៈមជ្ឈិក្រាមនៅទីខាងកើតរាជធានីហ្នឹងមានសិទ្ធិតែមានសិទ្ធិកើតមានឈ្មោះថាសិរីវត្តកសិទ្ធិសិរីវត្តកសិទ្ធិណាហើយកើតមានភិយាឈ្មោះនាងសមនីសិរីវត្តកសិទ្ធិមានភិយាឈ្មោះសមនីហ្នឹងក្នុងវេលាដែលព្រមពេលគ្នានឹងប្រជាវិទេហៈទ្រង់ព្រះសិបិតហ្នឹងព្រះបរមពុរិស័ទ
ចុះចាក់ពីទេវលោកមកបដិសន្ធិចឹងមកបដិសន្ធិក្នុងស្ទីនៃព្រះនាងនាងសមនីដែលជាភិយារបស់សិរីវតកៈណានៅខាងទីខាងកើតរាជធានីមិថិលាហ្នឹងណាហើយគ្រប់10ខែក៏បានប្រសូតមកនៅពេលតែប្រសូតហ្នឹងក្នុងកាលនោះព្រះអង្គវិញព្រះអង្គក៏បានយកនៅកញ្ចប់ឆ្នាំយកមកដាក់នៅនឹងដាក់នៅនឹងដៃរបស់ព្រះបរមពុរិស័ទមកជាអតិសមានកាយដោយសេចក្តីថាអត់ឲ្យអ្នកណាឃើញទាំងអស់យកមកដាក់នឹងបាត់ដៃព្រះបរមពុរិស័ទនៅពេលប្រសូតព្រឹកហ្នឹងហើយមេត្តាដែលប្រសូតហ្នឹងគឺអត់មានការឈឺការលំបាកអីសំបីតែបន្តិចបន្តួចទេក្នុងពេលហ្នឹងថាអត់មានអ្នកណាបាននៅអីប្រសិទ្ធិសាស្ត្រអីទេព្រោះអត់មានឈឺអត់មានលំបាកអីហ្នឹងគឺម្ដាយហ្នឹងឃើញកូនកើតមកហ្នឹងមុនគេកម្មកញ្ចប់ឆ្នាំហ្នឹងណាព្រះកើតមកហ្នឹងលោកសម្ដែងថាដូចជាទឹកដែលចេញពីធម្មក្រអញ្ចឹងព្រះបរមពុរិស័ទដែលប្រសូតហ្នឹងអត់មានលំបាកអីដល់មេដាសំដីតែបន្តិចបន្តួចដែរហើយម្ដាយក៏សប្បាយចិត្តណាស់សប្បាយចិត្តសួរសួរហាក់ដូចជាកូនហ្នឹងឯងចេះឆ្លើយមកអញ្ចឹងណាសួរថាស្អីហ្នឹងកូនដល់ទៅសួរឆ្លើយមកមែនណាទៀតណាឆ្លើយមកមែនណាអោសថងអមៈឆ្លើយមកអញ្ចឹងអមៈហ្នឹងអមៈប្រតិមាណាណាបើពិតណាស់គឺអសត់ឆ្លើយមកអញ្ចឹងទៀតអោសថងអមៈណាននៅក្នុងព្រះធម៌តាមសម្ដែងអំពីព្រះបរមពុរិស័ទដែលប្រសូតមកភ្លាមអាចនិយាយបានគឺក្នុងកំណើតព្រះមហាសត្វក្នុងកំណើតព្រះវេស្សន្តរហើយនឹងក្នុងជាតិចុងក្រោយទៀតណាក្នុងកំណើតព្រះវេស្សន្តរនៅពេលដែលកើតមកក៏សួរម្ដាយរួត្រាប់សម្បត្តិមានខ្លះទេដើម្បីខ្ញុំនឹងបានឲ្យទានក្នុងកំណើតព្រះវេស្សន្តរកើតមកនិយាយបានណាទៀតណានិយាយបានតើកើតមកនិយាយជាមួយម្ដាយនិយាយថាអត្ថនុខោអមៈកេញចេធនាងកេហៈស្មេងពេនាងពេសានិណាបើពិតតមេត្តាតើត្រាប់បន្តិចបន្តួចមានខ្លះទេនៅក្នុងផ្ទះនេះខ្ញុំនឹងបានឲ្យទានទាននឹងព្រះសាមីណាទៀតណាខ្ញុំនឹងបានឲ្យទានណាព្រះសាមីនឹងខ្ញុំនឹងឲ្យអីឲ្យទានឲ្យជូនម្ដាយអភិនុខោអមៈកញ្ចិធនាងគឺថាមានប្រាប់បន្តិចបន្តួចខ្លះទេព្រះនាងព្រះសាមីខ្ញុំនឹងបានឲ្យទាននិយាយសួររលត្រាប់ដើម្បីឲ្យទានទៀតក្នុងកំណើតវេស្សន្តរបំពេញទានបារមីខ្លាំងខ្លាណាស់ហើយក្នុងកំដៅដែលព្រះអង្គជាព្រះបរមពុរិស័ទចុងក្រោយនោះបកណាគុណចាស់ជ្រាបហើយនៅពេលប្រសូតមកនៅពេលដែល
ចុះទៅលើផែនដីឈួរដោយប្របាកទាំងគូយ៉ាងសុខរួចទៅឈានទៅពីជំហានទៅកាន់ទិសដោសម្លឹងមើលទៅកាន់ទិសទាំងពួងហើយក៏បានពោលនៅអាសភិយាចាជាវាចាអង្អាចដ៏ក្លាហានអកុហមសមិលោកាសៈជេថោមសមិលោកាសៈជេថោមសមិលោកាសៈអយមន្តមាមេជាតិណតិទេនេះបណភវោតេថាយើងនឹងគឺជាកំពូលក្នុងលោកជាចម្បងក្នុងលោកប្រសើរក្នុងលោកអយមន្តមាមេជាតិជាតិនេះគឺជាជាតិចុងក្រោយរបស់យើងណតិទេនេះបណភវោយើងអត់មានតើតោះទៅទៀតទេណាភពថ្មីគឺអត់មានតោះទៅទៀតទេនឹងគឺជាបុព្វនិមិត្តណាមានកាលដែលព្រះអង្គចុះសុបដល់ប្របាទទាំងគូនឹងជាបុព្វនិមិត្តក្នុងកាលដែលព្រះអង្គបានសម្រេចអតិបាទទាំង4ក្នុងការឈានទៅជំហានហ្នឹងជាបុព្វនិមិត្តនៃកាលដែលព្រះអង្គបាននៅពុជាំកែ7ទៅកាន់ទិសឧត្តរជាបុព្វនិមិត្តនៃការគ្រប់សង្កត់លើពុជាំណាទិសឧត្តរគឺជាទិសខាងជើងទិសខាងលើទៀតហ្នឹងហើយគឺមានសេតិឆ័ត្រចិត្តដែលបាននៅជាបុព្វនិមិត្តនៃវិមុតដ៏ប្រសើរគឺការរួចផុតដ៏ប្រសើរហើយក្នុងការកលេចមើលទៅកាន់ទិសផ្សេងផ្សេងនឹងជាបុព្វនិមិត្តនៃអនាវរណញ្ញាណគឺជាញ្ញាណដែលអត់មានអ្វីទៅស្ទាក់ណាហើយចូលនៅអាសភិវេចាថាយើងជាកំពូលយើងជាចម្បងយើងជាប្រសើរក្នុងលោកនឹងជាបុព្វនិមិត្តនៃការប្រកាសព្រះធម្មចក្រពវត្តនសូត្រសម្ដែងប្រោះបញ្ញវគិរបស់ហ្នឹងនឹងហើយត្រង់ដែលថាអាយមន្តមានេជាតិណតិទេនេះបណភវោនេះគឺថាជាជាតិចុងក្រោយរបស់យើងតើទៅយើងអត់មានកើតទៀតទេហ្នឹងគឺជាបុព្វនិមិត្តនៃការបាននៃអនុបាទិសេសនិពាននឹងនៅពេលដែលប្រសូតហ្នឹងគឺមានការតូលនៅអាសភិវេចាគឺក្នុងកំណើតព្រះមហោសថណែព្រះវិស្ដោហើយនឹងជាតិចុងក្រោយចឹងណានឹងហើយម្ដាយនឹងអរចេញទៅប្រាប់បិតាបិតាអត់នៅនឹងផងនឹងដូចកើតតែឯងមកអត់ឈឺអត់អីកើតមកកូនកាន់ថ្នាំមកប្រហែលកូនចេញពីបន្ទប់មកឆ្លៃឆ្លងគ្នានឹងប្រាប់បិតាអត់បិតាគាត់ឈឺក្លា7ឆ្នាំជាប់មកហើយគាត់យកថ្នាំបន្ទូចនឹងគាត់គិតថាប្រកបជាពូកែហើយកូនកើតមកចេះនិយាយហើយគាត់យកទៅកិនលំអិតយកទៅបន្ទូចមកលាបថ្នាំក្បាលគាត់ឈប់ឈឺរហូតគាត់ឈឺមកពេលឆ្នាំហើយហើយគាត់ប្រកាសអូមនុស្សឈឺអីអីហ្នឹងមកហើយគាត់កិនអិតតិចៗដាក់ទឹកហើយអត់បាក់ផឹកអត់បាក់អីទេយកទៅលាបទាំងខ្លួនទេជាអហើយអ្នកស្រុកនឹងឯងសរសើរមកជាសរសើរណាបានពេលដែលដាក់ឈ្មោះព្រះបរមពុរិស័ទនឹងឯងគឺអត់យកទៅតាមខ្សែតាមពូជតាមពងណាទេគឺដាក់ទៅតាមនិមិត្តនឹងឯងដាក់ថាជាមហោសថទេនឹងរហូតជាមកបាន7ឆ្នាំទៀតក៏ប៉ុន្តែនៅក្នុងពេលដែលចុះមកបដិសន្ធិនឹងពេលដែលកើតនឹងទៀតនៅក្នុងពេលនឹងទេវបុត្រចុះអំពីទេវលោកមានឋានតាវតឹងជាដើម1000អង្គទៀតទេវបុត្រទៅត្រូវចុះមកបដិសន្ធិឲ្យកើតក្នុងថ្ងៃជាមួយព្រះបរមពុរិស័ទណាសិទ្ធិនឹងគិតថាកូនយើងមានបំអញ្ចឹងប្រកបជាមានអ្នកជាបរិវារហើយអញ្ចឹងអ្នកដែលកើតក្នុងថ្ងៃជាមួយដើររទៅនៅក្នុងស្រុកផ្សេងៗទៀតខាងលិច
ពីឃើញខាងក្បូងអីរត់ទៅអ្នកកើតក្នុងថ្ងៃហ្នឹងបាន1000អ្នកទៀតហើយរៀបចំគ្រឿងប្រដាប់ឲ្យកុមារទាំងអស់ហ្នឹងហើយឲ្យមានការចាត់ចែងជារង្វាន់ឲ្យមានអ្នកមើលអ្នកអីហើយតែងតែនាំមកលេងជាមួយនឹងកូនរបស់គាត់ហ្នឹងក្រីវឌ្ឍនៈហ្នឹងក៏រៀបចំកូនគាត់សម្បាណាហើយនាំមកលេងរីរាយហើយក៏លេងជាមួយគ្នាអញ្ចឹងទៅដែលនៅទីតូចនោះអាពេលមួយវាមានរឿងឃ្លៀងពិបាករត់ច្រើនពេកព្រះបរមពុរិស័ទនឹងឯងចាត់ចែងធ្វើសាលាឲ្យម្នាក់ម្នាក់យកប្រាក់រៀងរៀងខ្លួនមកកសាងធ្វើសាលាជាងនឹងឯងទៀងខ្សែវាស់អត្រូវចិត្តព្រះបរមពុរិស័ទបង្កប់ជាងទៀតនឹងបង្កប់ជាងធ្វើសាលាធ្វើសាលារួចអញ្ចឹងទៅបែងចែកបន្ទុកមានបន្ទុកសម្រាប់ទទួលសមណៈជាអកន្តកៈក្រហស្ថជាអកន្តកៈឲ្យមានបន្ទុកសម្រាប់ស្ត្រីកំសត់ទុរគតមកកើតកូនកើតអីទៀតធ្វើជាសាលារួចទៅពេញចិត្តណាស់បានឲ្យជីកស្រះទៀតឲ្យជីកស្រះហើយធ្វើជាអុតសៀនដាំដើមឈើទៀតធ្វើសាលារួចទៅហើយហើយជាមកគូគំនូបង្កប់ជាងឲ្យគូទៀតនឹងនៅក្នុងកម្ពីនឹងប្រាប់ថាស្អាតរបៀបដូចជាលន់វ័ននៅទេវលោកអញ្ចឹងណាទៀតនឹងបង្កប់ជាងធ្វើសពគ្រប់ទាំងអស់ហើយដល់ពេលហ្នឹងព្រះចៅវិទេហៈហ្នឹងនឹកឃើញទៅតាមពាក្យអាចារ្យសេនកៈប្រាប់ហ្នឹងក៏ចាត់ចែងឲ្យអាមាត្យទាំងឯងដែររោណាដែររោចំពោះបណ្ឌិតនឹងឯងរោទៅមានអាមាត្យមួយហ្នឹងចេញអំពីក្រុងណោះទីខាងកើតនឹងឯងមកឃើញសាលាហ្នឹងមកឃើញសាលាឃើញជួនអត់ជាឃើញស្រះបោកករណីដាំឈូកដាំអីអញ្ចឹងក៏បានសាកសួរទៅសាកសួរទៅដឹងថាជាធ្វើប៉ុន្តែធ្វើទៅតាមមហោសថមហោសថបណ្ឌិតកុមារហ្នឹងប្រាប់ឬអញ្ចឹងទៅក៏បានបញ្ជូនដំណឹងទៅដល់ព្រះជាព្រះជាហើយអាចារ្យសេនកៈមកអាចារ្យសេនកៈមកលើក្រោយមានសេចក្តីកំណាញ់ចឹងកំណាញ់ក្រែងលោវាអន់ថយនៅលេតសការៈណាគិតឃើញថាបណ្ឌិតនឹងមកមកព្រះជាភ្លេចយើងណាអត់ដឹងថាមានយើងផងទេនឹងក្រែងលោវាអញ្ចឹងទៅក៏ចេះតែដោះស្រាយទៅថាជាបណ្ឌិតអីគ្រាន់តែធ្វើសាលាអញ្ចឹងណោះអញ្ចឹងទៅព្រះជាក៏ញាសាមកបញ្ជូនទូតមកថាឲ្យអាមាត្យហ្នឹងនៅចាំខ្លំមើលចាំខ្លំមើលមហោសថហ្នឹងបានជាត្រូវមានរឿងចាំខ្លំមើលច្រើនណាស់ដល់ទៅ19រឿងអំពីប្រាជ្ញាការឆ្លាតឆ្លេះរបស់ព្រះមហោសថបរមពុរិស័ទណាទៀតណាលេខទី1ហ្នឹងគឺរឿងខ្លែងវាប៉មដំសាច់អំពីជ្រឹងរបស់អ្នកសម្លាប់សត្វហ្នឹងហើយទូក្មេងក្មេងនឹងឯងដេញរវល់ងើយមើលដេញងើយមើលលើទៅវាធ្លាក់ត្រឡប់ដួលពីណាត់ពីណែនគ្រោះថ្នាក់រលាត់ឡាជង្គង់អីអញ្ចឹងទៅហើយលៀនវាធំខ្លែងនឹងវារត់ចុះរត់ឡើងប៉មដំសាច់នឹងអត់ព្រមធ្លាក់ទេហើយនៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទថាជាមើលយើងដេញបានណាព្រះបរមពុរិស័ទរត់រត់លឿនណារត់លឿនមានកម្លាំងខ្លាំងហើយអត់ងើយមើលលើមើលស្មោលមើលស្មោលខ្លែងហើយដល់តែពេលស្ទំកន្លែងស្មោលនឹងហើយក៏បានឈរងើយស្រែកវោខ្លាំងខ្លែងនឹងវាភ្ញាក់ទៅលាក់ដំសាច់មកព្រះបរមពុរិស័ទទទួលដំសាច់ទាំងបាន
អាមាត្យហ្នឹងបានឃើញអញ្ចឹងដឹងអញ្ចឹងក្រាបទូលព្រះជាទៀតអាចារ្យសេនកៈដោះស្រាយទៀតឬគ្មានតែបណ្ឌិតអីអញ្ចឹងណាក៏ទៅធ្វើបានណាបានទៅចិត្តតែមានរឿងតតមកទៀតហ្នឹងឯងឲ្យទូតមកប្រាប់អាមាត្យហ្នឹងថាឲ្យនៅចាំមើលតទៅទៀតទៅណាឬទៅបានមានរឿងទី2នោះណាបន្តទីដំសាច់ហ្នឹងហាពីរឿងចៅលួចគោគាត់នឹងដល់ពេលធ្វើស្រែត្រួតទិញគោទិញយកមកឃ្លៀលហ្នឹងទៅនៅលើគោវានឿយហត់ពេកចុះពីគោទៅអង្គុយក្រោមដើមឈើដេកលក់មានជើងល្អមួយនេះគឺមកលួចយកទៅទៅលួចយកទៅនៃភ្នាក់ម្ចាស់គោហ្នឹងដេញតាមអីនោះថាគោខ្ញុំតែដើមនេះឆ្លោះបកកាយគ្នាទៅដល់កន្លែងសាលាព្រះមហាសត្វហ្នឹងព្រះមហាសត្វហ្នឹងដឹងណាដឹងថាណាចៅណាម្ចាស់ប៉ុន្តែសូមឲ្យអ្នកទាំងអស់ហ្នឹងទទួលការសម្រាប់ក្តីអញ្ចឹងថាព្រមទទួលពពួកជនច្រើនណានៅហ្នឹងហើយសួរសួរសួរចៅហ្នឹងកូនឯងស៊ីអីកូនខ្ញុំកូនខ្ញុំផឹកបបរយកូហើយស៊ីល្ងសដែកស៊ីម្សៅនំកម៉ាស់ហើយរកធ្វើសួរម្ចាស់កូនហ្នឹងកូនឯងស៊ីអីកូនខ្ញុំមានស្អីឯណាទៅល្ងោសដែកនំកម៉ាស់បងយាយគូណាឲ្យគឺទៅស្មៃហ្នឹងប្រែតែខ្ញុំធ្វើប្រហែលមួយផ្លេតហ្នឹងណាតែអញ្ចឹងទៅព្រះណោសត្វហ្នឹងឲ្យគេទៅយកដើមដើមប្រយ៉ងដើមប្រយ៉ងដើមទៅតូចការប្រចាំចំលឿមានក្លិនក្រអូបយកមកបុកច្រកឲ្យគោផឹកក្អួតមកចឹងតែស្មៃហ្នឹងអញ្ចឹងទៅបានបញ្ជាក់ទៅសារភាពចោលចោលថាភាពមែនណាព្រះមហាសត្វទូមានថាអ្នកឯងកតួទៅក្នុងពេលហ្នឹងមិនមែនខ្លាំងខ្លាទេពួកអ្នកនៅក្នុងហ្នឹងខ្លះគឺខឹងគឺវាយទេប៉ុន្តែអ្នកឯងនឹងទទួលទៅក្នុងនរកណាបើកម្មនឹងឲ្យផលគេទូមានជាធัวណាហ្នឹងហើយឲ្យចៅនឹងឯងមានចិត្តព្រមទទួលកម្មសីល5តទៅទៀតផងទៀតហ្នឹងព្រះមហាសត្វទូមានចៅក្នុងពេលហ្នឹងហើយក៏ឲ្យចៅនឹងទៅអញ្ចឹងគោក៏សប្បាយចិត្តបានគោនឹងវិញហ្នឹងក្រោយមកមានរឿងទៀតរឿងណាទី3នោះមានយាយចាស់នេះគាត់ពាក់អាខ្សែកមិនខ្សែកមិនហីខ្សែកហ្នឹងគាត់ធ្វើខ្លួនគាត់ទៅតែក្រងដោយរបស់ទៅហើយគាត់ជាលក់ក្លិនក៏អូបណាហើយគាត់ចោះងូតទឹកក្នុងស្រះបោករណីដែលព្រះណៅគាត់ធ្វើណាហើយមាននាងក្មេងម្នាក់មកសុំលោលោពាក់យកធ្វើជារបស់ខ្លួនឯងបានលោកយាយគាត់ឡើងមកប្រញាប់ស្លៀកពាក់ដេញតាមទៅឆ្លោះបកាយកណ្ដាលគ្នាមួយថាបោះមួយព្រះមហាសត្វវិនិច្ឆ័យទៀតព្រះមហាសត្វវិនិច្ឆ័យក្នុងរឿងហ្នឹងសាកសួរអំពីរឿងចលក់ចលក់ក្លិនក្អូបហ្នឹងនាងដែលលួចហ្នឹងថាខ្ញុំចលក់ក្លិនក្អូបគ្រប់យ៉ាងក្លិនក្អូបសំពីគ្រឿងក្អូបគ្រប់យ៉ាងហើយលោកយាយហ្នឹងគាត់ថាខ្ញុំចលក់ក្លិនក្អូបដើមផ្កាប្រយ៉ងប្រយ៉ងណាណាអញ្ចឹងព្រះបរមពុរិស័ទឲ្យយកទៅចលក់ក្នុងទឹកហើយរួគេអ្នកបតែហិតក្លិនមកអ្នកហិតក្លិនហ្នឹងដឹងក្លិនប្រយ៉ងនឹងច្បាស់រួចទៅក៏បានវិនិច្ឆ័យក្តីហ្នឹងទីទី3ហ្នឹងបានទៅនាងហ្នឹងសារភាពចោលមែនអញ្ចឹងទៅណាហ្នឹងហើយរឿងទី4នោះរឿងដុំអំបោះណាម្ចាស់អំបោះហ្នឹងមកងូតទឹកអីចឹងទៅអំបោះហ្នឹងវាស្អាតល្អមានអ្នកលួចទៀតព្រះបរមពុរិស័ទវិនិច្ឆ័យរឿងអំបោះហ្នឹងរឿងទី4នោះម្ចាស់គេគឺមានដាក់អាក្របស្អីណាពីក្នុងហ្នឹងគេដឹងច្បាស់ទៅគេអាខ្លួនឯងមិនមែនម្ចាស់គេថាទៅ
ព្រះបរមពុរិស័ទសួរក្នុងរឿងហ្នឹងទៅវាឃើញច្បាស់អញ្ចឹងម្ចាស់ហើយនឹងចៅនោះណាហើយរឿងទី5ឬកូនស្ត្រីម្នាក់ពូកូនមកងូតទឹកនឹងស្រះបោករណីហ្នឹងឬទៅដាក់អង្គុយលើសំពត់សាដកខ្លួនឯងចុះទៅលាងមុខយៈធិណីនិមិត្តជាមនុស្សមកយកកូនហ្នឹងទៅយកកូនហ្នឹងហើយកណ្ដើមគ្នាចុះឡើងចុះឡើងយៈធិណីថាកូនគេនាងឯនោះតវ៉ាជជែកគ្នាទៅបានព្រះបរមពុរិស័ទហ្នឹងវាមិនចៃក្តីរឿងកូនហ្នឹងទៀតរឿងទី5ហ្នឹងណាព្រះកូននឹងព្រះបរមពុរិស័ទក្រឃើញដឹងយៈធិណីភ្នែកអត់ប្រព្រឹត្តកំហំខ្លែមកអញ្ចឹងហ្នឹងប៉ុន្តែចង់ឲ្យដឹងច្បាស់ចង់ឲ្យដឹងច្បាស់ដាក់កូននៅកណ្ដាលគ្នាដើមគ្នាម្ដាយកណ្ដាលអត់ឈ្នះគេណាអណិតកូនកូននឹងស្រែកយំវ៉ាហ្នឹងលេងកូនទៅហ្នឹងហើយយៈធិណីវាមានតែអណិតអីប្រងយកទៅស៊ីយកទៅឈ្នះដៃបានព្រះបរមពុរិស័ទវាមិនឆៅពីទឹកចិត្តម្ដាយដែលទន់ហ្នឹងហើយប្រាប់ឲ្យអ្នកទាំងអស់ហ្នឹងដឹងថាហ្នឹងយៈធិណីទេមើលភ្នែកអត់ព្រិចកំហំខ្លែអត់ទាំងខ្មៅទៀតផងណាបានព្រមសារភាពទៅព្រះណាលកត់ហ្នឹងនៅកុមារមិនតែអាយុ10ឆ្នាំទៅមានយៈធិណីទេណាមើលទី5ហ្នឹងណាហើយតមកទៀតរឿងទី6ណារឿងទី6រឿងមនុស្សទឿណាណាមនុស្សទឿហ្នឹងគាត់ឈ្មោះកូលកាលៈគាត់ទឿហើយសម្បល់ខ្មៅទៀតគាត់ខំធ្វើការធ្វើការអស់7ឆ្នាំតម្រាំរោប្រពន្ធបានមួយណានាងហ្នឹងឈ្មោះទីខៈតាហឡាបានពន់មួយហើយដល់ពេលមួយហ្នឹងឲ្យប្រពន្ធហ្នឹងឯងធ្វើនំគាត់ឯងធ្វើនំទៅណាធ្វើទៅសួរចុកចុកទុកម្ដាយទៅលេងចុកទៅលេងស្រុកណានាងហ្នឹងមិនចង់ធ្វើចង់ធ្វើទេតែប្តីហ្នឹងប្រាប់3ដងបានធ្វើរួចបាននំទៅទាំងអស់គ្នាសម្រាប់អាហារតាមផ្លូវផងជាបញ្ញាជួនឪពុកម្ដាយផងដល់ទៅដល់មាត់ស្ទឹងមាត់ស្ទឹងអ្នកទាំងពីរនឹងខ្លាចទឹកអធានឆ្លងអញ្ចឹងដល់អធានឆ្លងមានបរោះម្នាក់ដើរតាមមាត់ទឹកហ្នឹងមកបរោះទឿហ្នឹងណាបរោះទឿហ្នឹងឈ្មោះកូលកាលៈហ្នឹងសួរថាស្ទឹងហ្នឹងជ្រៅឬទេគាត់ហ្នឹងដឹងថាអ្នកទាំងពីរនឹងខ្លាចទឹកគេមើលទៅឃើញញ៉ាំងហ្នឹងស្អាតញ៉ាំងហ្នឹងស្អាតតែនឹងមិនយាតមិនស្អាតបានតែនឹងមានដឹងមិនយាតបានហ្នឹងដឹងថាស្អាតហីជ្រៅទឹកហ្នឹងហីសិតតែសັດកាចាយទៀតហ្នឹងត្រូវកាកពើកាទៀតហ្នឹងចុះអ្នកឯងត្រូវឆ្លងទៅឆ្លងយ៉ាងម៉េចបានអត់ទេពួកសັດអស់ហ្នឹងគឺស្គាល់យើងហ្នឹងនិយាយចុះទៅវាឆ្លោតហើយណាស់និយាយឲ្យអ្នកទាំងពីរនឹងជឿអញ្ចឹងសុំជួយយកខ្ញុំទៅផងអញ្ចឹងយកទៅយកទៅណាទៅមុនប្តីហ្នឹងអញ្ចឹងយកប្រពន្ធខ្ញុំទៅមុនណាគាត់ហ្នឹងក៏អ៊ីលកោនាងហ្នឹងឯងអ៊ីលកោទៅចុះទៅចុះទឹកវារាក់អីប៉ិនដល់ទៅពេលកដាលទៅកន់ជាគងទៅធ្វើដូចជ្រៅយ៉ាងណាដូចជ្រៅទៅទៅក៏លួងលោមនាងហ្នឹងអ្នកឯងនៅជាមួយគាត់កទឿហ្នឹងធ្វើអីណានៅមួយខ្ញុំទំនុកបំរុងតែយ៉ាងនេះមួយយ៉ាងនោះមួយមានគ្រឿងប្រដាប់សពគ្រប់អីអីអញ្ចឹងទៅនាងហ្នឹងដាក់ចិត្តពីប្តីព្រមតាមរស់ហ្នឹងរស់ហ្នឹងបានកែលឡើងមកដល់ត្រើយមកខាងទៅមានរបស់របរវិជ្ជាញុំអីអីហ្នឹងយកមកមុនអស់ណាំភ្នែង
នាំគ្នាបរិភោគនៅនឹងមាត់ទឹកហ្នឹងទៅហើយបរិសទានឹងចិត្តមើលទៅលោកក្រមយកឯងណានៅឃើញទីណាហ្នឹងចាំខ្លួនឯងអត់ហ៊ានចុះគេនាំប្រពន្ធទៅទៅនាំប្រពន្ធទៅទៅឯងរត់ចុះរត់ណាស់រត់ចុះរត់ណាស់ចុះទឹកបានមកព្រុងលោតឡើងទៅវិញខ្លាចទឹករួចទៅគិតថាស្លាប់ទៅស្លាប់ទៅម្ដងនេះអញទៅតាមប្រពន្ធណាហើយចុះដើរទៅខ្លួនឯងទៀតហ្នឹងទៅទឹកនឹងរាក់ហ្នឹងទឹកចឹងនឹងរាក់ហ្នឹងដើរទៅក៏ដេញតាមដេញតាមទៅអ្នកឯងយកពន្ធខ្ញុំទៅណាពន្ធអ្នកឯងណាពន្ធយើងតាហើយគឺដល់ប្រពន្ធទៅក៏គេព្រមព្រៀងគ្នាប្តីពន្ធគេមែនឯងហ្នឹងវាកាត់ទុកមិនសុខចិត្តដេញទៅចាប់ដៃប្រពន្ធហ្នឹងប្រពន្ធគេព្រមមកទៀតណាគេទៅឆក់ដៃទៅវិញទៀតតែទុកមិនសុខចិត្តហ្នឹងឆ្លោះប្រកែកតដើមប្រពន្ធគ្នាហ្នឹងទៅដល់កន្លែងព្រះបរមពុរិស័ទទៀតព្រះបរមពុរិស័ទគេបរមពុរិស័ទវិនិច្ឆ័យក្តីល្អណាហ្នឹងហើយអ្នកទាំងអស់ហ្នឹងព្រមព្រមទទួលការវិនិច្ឆ័យក្តីហើយម្ដងម្នាក់ម្ដងម្នាក់មកសួរឈ្មោះរួចទៅសួរឈ្មោះម៉ែអើម៉ែអើបង្កើតម៉ែអើក្មេកហើយមានអ្នកណាទៅដឹងហើយអ្នកទាំងពីរហ្នឹងដែលទៅព្រមព្រៀងគ្នាតាមក្រោយហ្នឹងទៅឈ្មោះគ្នានឹងគ្នាទៅវិញទៅមកហ្នឹងមិនដឹងស្គាល់ផងហ្នឹងម្ល៉េះហើយគេទៅប្រាប់ទៅពីទៅផ្ទះទៅណាអាម៉ែអើខ្លួនឯងស្គាល់ប្រាប់ត្រូវទៅអាម៉ែអើក្មេកអត់ដឹងគេទៅប្រាប់ទៅពីទៅផ្ទះទៅហ្នឹងហើយដល់ទៅសួរប្រពន្ធនោះម៉ែអើឈ្មោះផ្សេងទៅដែលនិយាយទៅអត់ត្រូវបានវិនិច្ឆ័យសេចក្តីនឹងបានទេព្រមសារភាពទេបរោះនោះបរោះដែលមកលួចប្រពន្ធគេនេះឈ្មោះទីខៈបតិណាមកខ្នងវិញបរោះនឹងឯងខ្ពស់មកទីខៈបតិណានឹងសារភាពទៅខ្លួនឯងចង់បានប្រពន្ធគេនឹងបានព្រះបរមពុរិស័ទអប់រំទូមានទៅណាចឹងការវិនិច្ឆ័យនឹងពីរឿងសួរឈ្មោះតែសួរឈ្មោះទៅលេងរួចមានតែស្ទាន់បានដឹងឈ្មោះនេះអីណាឈ្មោះម៉ែអីបង្កើតម៉ែអីក្មេងហ្នឹងវាលេងដឹងសោះហើយហើយដល់ទៅសួរទៅប្តីនោះឆ្លើយផ្សេងប្រពន្ធនោះប្រាប់ផ្សេងទៅវាមានត្រូវគ្នាអីហ្នឹងហើយមានរឿងមួយទៀតនោះរឿងទី7ហ្នឹងរឿងជាមួយតាអិនដែរតាអិនលួចអតេះគេណាអញ្ចឹងដូចតែព្រះបរមពុរិស័ទវិនិច្ឆ័យរឿងរតេះហ្នឹងបានអាមាត្យនឹងត្រំបណ្ដាលឈប់បញ្ជូនទូតឲ្យទៅក្រាបទូលព្រះជាបច្ចាវិទេហៈឲ្យលើក្រោយទៅខ្លួនឯងទេគ្រប់រឿងទាំងអស់ចិត្តបញ្ជូនទៅព្រះជាហ្នឹងក៏ចិត្តនៅស្ងៀមទៅព្រោះអាចារ្យសេនកៈថាមិនតែបណ្ឌិតអីចឹងទេដល់តែលើកទី7នេះវិនិច្ឆ័យរឿងប្រអិនលួចរតេះហ្នឹងបានខ្ញើចសរសើរប្រាជ្ញាព្រះមហាសត្វនេះសំដីតែបញ្ញាប្រអិនហ្នឹងក៏ព្រះមហាសត្វនឹងឯងគ្រប់សង្កត់បានទៅអស្ចារ្យទៅក្រាបទូលព្រះជាខ្លួនឯងប៉ុណ្ណឹងហើយក៏នៅតែអាចារ្យសេនកៈរារាំងបានរឿងទី7នេះរឿងវិនិច្ឆ័យប្រអិនលួចរតេះហ្នឹងគឺល្អស្ដាប់ណាស់តែព្រះបរមពុរិស័ទវិនិច្ឆ័យយ៉ាងម៉េចតែអិនមកលួចរតេះយ៉ាងម៉េចរឿងហ្នឹងខ្ញុំកាលណាចាំសម្ដែងតាមក្រោយទៀតតែណាបញ្ហាទី1រឿងខ្លែងទៅបំដំសាច់បញ្ហាទី2រឿងចៅលួចគោបញ្ហាទី3រឿងចៅលួចគ្រឿងប្រដាប់ពាក់ខ្លួនតែកនោះ
នឹងហើយបញ្ហាទី4រឿងចោលលួចដំអំបោះបានបញ្ហាទី5រឿងយក្ខិនីលួចកូនណាហើយបញ្ហាទី6រឿងចោលលួចប្រពន្ធណាចោលហ្នឹងឈ្មោះទីខតភៈណាកាន់លួចប្រពន្ធលួចប៉ុន្តែអត់បានទេព្រោះព្រះមហាសិទ្ធបាននាំទៅសួរឈ្មោះម្ដងម្នាក់ម្ដងម្នាក់ណានឹងហើយចៅនឹងឯងអត់ស្គាល់ឈ្មោះប្រពន្ធអត់ស្គាល់ឈ្មោះពុកម្ដាយប្រពន្ធតែឆ្លើយប្រតិចៅទៅហើយដល់ទៅសួរប្តីនៅពេលនោះក៏ឆ្លើយត្រឹមត្រូវយកទៅទៀងស្ទាត់ទៅត្រូវគ្នានឹងប្រពន្ធដែលឆ្លើយនោះនឹងណាណារឿងទៅបានចូលមកបញ្ហាទី7ណាបញ្ហាទី7នៃសកតេវរាជចង់ប្រកាសបញ្ញាព្រះបរមពុរិស័ទនឹងក៏ឲ្យកាន់តែខ្យល់ខ្ចាយខ្លាំងខ្លាឡើងឃើញបរិសម្នាក់បរទេសក៏និមិត្តជាមនុស្សដែលតាមរទេសនឹងឯងរាប់ខ្លួនសុំធ្វើជាអ្នកបម្រើអ្នករទេសនឹងប្រកែកយ៉ាងណាក៏មិនបានតែឥតនឹងតាមអង្គរតើទៅយល់ព្រមឲ្យនៅបម្រើពេលដែលអ្នករទេសនឹងមិនបាននៅចោះទៅធ្វើសរីរៈកិច្ចក្នុងព្រៃតែឯងឡើងរទេសបោលួចអទេសគេហ្នឹងណាចាស់រទេសរត់ចេញពីក្នុងព្រៃណាបានដេញតាមរទេសហ្នឹងតែឯងថាអទេសរបស់យើងទៅថាណានឹងរវាកដូចមុនអញ្ចឹងបតែគ្នាទៅវិញទៅមកចូលទៅដល់កន្លែងព្រះមហាសត្វហ្នឹងព្រះមហាសត្វឃើញស្គាល់តែឯងទៅស្គាល់តែឯងណាប៉ុន្តែដើម្បីឲ្យបានជាច្បាស់ព្រមវិនិច្ឆ័យឲ្យអ្នកទាំងពីរហ្នឹងឲ្យបារម្ភម្នាក់ទៀតបរទេសកំណត់ទីហើយឆ្ងាយល្មមដល់លឿនហើយវិលត្រឡប់មកវិញឲ្យអ្នកទាំងពីរហ្នឹងតើអញនិមិត្តជាមនុស្សហ្នឹងណាណាតើអញនិមិត្តជាមនុស្សហើយនឹងម្ចាស់រទេសហ្នឹងតោងរទេសរត់ដេញតាមណាអ្នកណាតោងជាប់បានរហូតនឹងម្ចាស់រទេសហ្នឹងចាំដល់ទៅម្ចាស់រទេសមែនទែនក៏ទៅហត់គាត់គាត់ទៅទៀតអត់បានគាត់លែងទៅហត់ទៅខុសសិននឹងដាច់ចាស្លាប់ទៅហើយទៅកថាអីណាបាទតើអញមានចេះហត់អីតោងជាប់ចិត្តដែរត្រឡប់មកវិញត្រឡប់មកវិញចឹងទៅបានព្រះបរមពុរិស័ទនឹងប្រាប់អ្នកស្រាប់ប្រាប់ពពុះចិត្តនឹងឲ្យមើលណាមើលចាស់អ្នកដែលតោងក៏ទេជាប់នៅនឹងណាញើសមកចំណក់ក៏អត់មានផងហើយអត់មានហត់អីទេហើយនៅទឹកនេះអត់ចេះទៅព្រិចទេហើយអត់មានឃើញសមោលនេះទៅទៀតនឹងហើយនៅកាត់ឯណោះហត់ចឹងដាច់ចាលអញ្ចឹងទៅបានព្រះរាមពុរិស័ទថាអ្នកជាតាអែនទឹកមែនឬបានអលែងលាក់កាទៅថាខ្ញុំជាតាអែនមែន
ចឹងមិនបានជាមកលួចអតេសទេដើម្បីប្រកាសបញ្ញារបស់អ្នកប្រាជ្ញឲ្យកាន់តែទលំទលាយរួចទៅព្រះបរមតរិស័ទថាលើក្រោយកុំធ្វើចឹងអីទៀតណារួចទៅក៏ទៅបាត់ទៅណាបានមកលើកហ្នឹងអាណាតហ្នឹងអត់មិនបានទេលើកមុនជារពិញជូនទូទៅក្រាបទូលដល់ព្រះរាជាអ្នកលើកហ្នឹងទៅខ្លួនឯងហ្នឹងក្រាបទូលដល់ព្រះរាជាអំពីព្រះមហាសត្វហ្នឹងដែលអាចមានបញ្ញាដឹងបញ្ញាតើអញតើទៀតណាតើអញហ្នឹងខំទៅរត់ដេញចាប់រទេះដើម្បីធ្វើជាម្ចាស់រទេះមានអីទៅចាប់ចំណុចខ្សោយឯងបានព្រះដែលអត់ចេះហត់អត់ដែកញើមនុស្សធម្មតាវាមិនដែរអញ្ចឹងឯណាណាដល់អញ្ចឹងទៅប្រាប់ទូលដល់ព្រះជាប្រជាវិទេហៈនៅកាលណាអាចារ្យសេនកៈហ្នឹងអាចារ្យសេនកៈកំណាញ់លៀបសកាវៈកំណាញ់សក្តិសិក្សាទៅតាមចំតោះនឹងដំណងព្រះជាទៅទៀតតែអញ្ចឹងទៅព្រះជាក៏អហានមិនតាន់បាននាំព្រះបរមពុរិស័ទទៅនៅក្នុងព្រះបរមរាជវាំងទេចូលមកក្នុងបញ្ហាទី8គឺព្រះជាធ្វើការពិសោធន៍ឲ្យគេយកឈើកគីប្រវែងមិនចំអាមធ្វើកលឹងឈើនឹងឲ្យស្មើចង់ស្មើដើមឲ្យស្អាតទៅទៅយកមកឲ្យអ្នកស្រុកតាចៃណាក់យៈវៈគ្រាមណាណាតាចៃណៈយៈវៈមជ្ឈគ្រាមនឹងថាឲ្យរួលគួយរួលចង់ឈើមកយ៉ាងអាមហ្នឹងដល់បើមិនរួលរួលមិនបានទេនឹងទីនៃណាក្នុងតកោមួយមួយហ្នឹង1000ហត្ថណៈទីនៃបានអ្នកស្រុកនឹងឯងនាំចូលទៅរកចេះសិទ្ធិសិរីវត្តកៈដីដារបស់ព្រះមហាសត្វហ្នឹងព្រះមហាសត្វយកអំបោះសោតហ្នឹងមកចងត្រង់កតាណាចូលកាន់ចលក់ក្នុងទឹកអញ្ចឹងវាឃើញមកខាងហ្នឹងរឿងធ្ងន់លិចចុះមុនហ្នឹងបានបញ្ជាក់ប្រាប់ថាខាងណាដែលលិចចុះមុនណាយគល់ណាអ្នកតែក្រាបទូលព្រះជាព្រះជាថាទូលទៅដឹងថាជាចំណេះរបស់ព្រះមហាសត្វហ្នឹងក៏រីករាយទៅទីទៀតណាសបាយដឹងថាមានអ្នកប្រាជ្ញក្នុងនគរណាប៉ុន្តែខំយកទៅយូរណាស់ហើយតែអាចារ្យសេនកៈហ្នឹងគេទៅរារាំងតែមិនតាន់អ្នកប្រាជ្ញអីចឹងទេចឹងព្រះជាទៅចេះទៅពិសោធន៍រឿយរឿយទៅពិសោធន៍ណារឿយរឿយបានចូលមកបញ្ហាទី9ហ្នឹងព្រះជាឲ្យយករលាសបាយប្រុសមួយស្រីមួយយកមកឲ្យអ្នកស្រុកហ្នឹងប្រាប់ថាណារលាសបាយប្រុសណារលាសបាយស្រីអ្នកស្រុកហ្នឹងអត់ដឹងណាអត់ដឹងចឹងយកទៅឲ្យព្រះរំពុរិស័ទគ្រាន់តែឃើញស្គាល់ទេណាព្រះបរមពុរិស័ទនឹងឆ្លាតអីឆ្លាតដែរទេណាអ្នកដែលនៅតូចចឹងអ្នកតូចចឹងសោះក៏ចេះដឹងហើយក្រំតែឃើញដឹងក្បាលប្រុសក្បាលស្រីវាប្រាប់នេះក្បាលប្រុសនេះក្បាលស្រីណា
អាភ្នែខ្សែដលាប្រុសហ្នឹងវាត្រង់ត្រង់ចឹងហើយអាភ្នែលលាក្បាលស្រីហ្នឹងវារៀងវាហ្នឹងប្រាប់តែខ្ញុំយកទៅទូលព្រះជាទៅនេះប្រុសនេះស្រីហ្នឹងអាខ្សែភ្នែលលាហ្នឹងណាយើងហៅអីអាហ្នឹងណាណាហ្នឹងសំរែកណាសំរែកណាសំរែកភ្នែលលាភ្នែខ្សែហ្នឹងសំរែកហ្នឹងវាបោះប្រុសវាត្រង់វាប្រំបរិស័ទប្រាប់ចឹងណាបោះស្រីវារៀងវិវិតណាណាហើយព្រះជាក៏ត្រេកអរទៀតណាតែអញ្ចឹងចូលមកការពិសោធន៍បញ្ហាទី10ទី10យកពោះយកពោះមកឲ្យប្រាប់ថាណាពោះនេះណាពោះឈ្មោលប្របាក់មើលពោះឯងទៅណាប្របាក់មើលព្រះមកចិត្តមើលដឹងក្បាលពោះឈ្មោលនឹងរៀងធំកំប់បាទពោះនេះនឹងរៀងតូចរៀវតិចតែកតីក៏ខុសគ្នាដែរកតីពោះឈ្មោលធំកំប់កតីពោះនេះតូចរៀវនឹងភ្នែកពោះឈ្មោលរៀងធំជាងភ្នែកពោះនេះហើយអាខ្សែស្នូតនោះស្នូតពោះឈ្មោលនោះរៀងជាប់នេះស្នូតពោះនេះវាដាច់នឹងប្រាប់ទូរាជាតែព្រះជាក៏ត្រេកអរច្រើនណាស់ប៉ុន្តែយកទៅមិនតាន់បានចាសេនកៈនឹងចេះតែខាខាំងទៅរហូតបញ្ហាទី11ណាបញ្ហាទី11ហ្នឹងរឿងមន់ប៉ុន្តែព្រះជាឲ្យអ្នកស្រុកនៅខាងកើតក្រុងនឹងឯងរោគោឧសភៈដែលមានពោះសមានស្នែងនៅនឹងជើងមាន4នៅពីលើក្បាលរោមួយថ្ងៃ3ដងតែរោឯណាបានព្រះមហាសត្វឲ្យទៅចាប់អាមន់ចែសហ្នឹងសត្វតាមណាទៅដឹងហើយណាព្រោះដែលថាគោមានស្នែងនៅនឹងជើងអាស្នែងមន់ហ្នឹងនឹងនឹងហើយអាបួននឹងក្បាលអាស្ទេវិញណាស្ទេមន់ណានឹងហើយរោ3ដងលងាវណាលងាវចិត្តភ្លឺ3ដងណាយកទៅព្រះជាក៏ស្ងាយចិត្តបញ្ញាចូលទៅដឹងថាតែបានមកពីព្រះមហាទាំងអស់នៅមានចំណេះក្នុងរឿងហ្នឹងហើយ12រឿងកៃមនីកៃមនីហ្នឹងដែលប្រែនតពៀនឲ្យព្រះមរមពុរិស័ទក្នុងកំណើតជាប្របាទកុសរាជហ្នឹងបានទៅនៅនឹងប្រជាវិទេហៈហ្នឹងហើយខ្សែអំបោះដោតទៅក្នុងកៃមនីហ្នឹងវាដាច់ចាស់ទៅអញ្ចឹងយកមកឲ្យអ្នកស្រុកហ្នឹងឯងធ្វើឲ្យចេញអំបោះក្នុងចាស់ទៅហើយដោតអំបោះក្នុងចូលថ្មីវិញហើយរន្ធទៅទូចមាននរណាក៏ធ្វើកើតអីរន្ធវាមិនត្រង់អីណាព្រះមហាសត្វធ្វើបានទៀតកំឲ្យអ្នកទាំងអស់គ្នាព្រួយបារម្ភយកទឹកខ្មុំរលាកចောင်းខាងទៅឲ្យសមោចឲ្យសមោចទៅប៉ុនទៀងអាចាស់ប៉ុនអាថ្មីចូលបានស្រួលមិនយកអំបោះថ្មីលាបទឹកខ្មុំចောင်းដោតបានវិញតិចទៅសមោចជួយទៅទៅមកក្រហមណា
នឹងដើមទៀតណាហើយទី13ព្រះជាឲ្យយកគោឧសភៈនឹងឯងឲ្យស៊ីចំណីអាហារយ៉ាងឆ្ងាញ់ពោះនឹងកពីងឲ្យអ្នកស្រុកណាឯងធ្វើឲ្យគោឈ្មោលណាណាគោឈ្មោលនឹងផែមិនធ្វើឲ្យកូនឲ្យគោឈ្មោលនឹងកើតកូនណាតែធ្វើមិនបានទេគឺពីណីហើយបញ្ហានឹងធ្លាក់មកព្រះបរមពុរិស័ទទៀតព្រះបរមពុរិស័ទនឹងចាក់សួរថាមានអ្នកណាមានផ្ទៃមាត់អាចហ៊ាននិយាយច្បាស់លាស់ជាមួយនឹងព្រះជាទេរត់ទៅបានតែបានមកអញ្ចឹងព្រះបរមពុរិស័ទប្រាប់ឲ្យអ្នកឯងយំដើរចូលទៅក្នុងព្រះជាវិញរំសាយចោលយំអ្នកណាសួរអីក៏សំប្រាប់ជាថាចង់ជួបព្រះរាជាប៉ុណ្ណឹងឯងហើយប្រាប់របៀបរបបសັບគ្រប់ទាំងអស់ត្រូវនិយាយថាម៉េចទូព្រះរាជាអីថាម៉េចប្រាប់អស់ឯណាព្រមធ្វើតាមព្រះក្រមពុរិស័ទដែលយំចូលព្រះរាជវាំងណាសួរយ៉ាងម៉េចក៏មិនឆ្លើយមិនប្រាប់ទេសូមជួបព្រះរាជារហូតតែបានជួបព្រះរាជាព្រះជាសួរទៅមិនចំណែងជុំឲ្យមកចង់ជួបយើងថាតើអង្គព្រះចន្ទវិទេហៈតែងតែមានមេត្តាប្រោះប្រានជួយដល់អ្នកស្រុកទាំងឡាយសូមព្រះអង្គជួយបីដាទូបង្គំផងបីដាទូបង្គំតំនន់យូរហើយឥឡូវឈឺពោះចង់កើតកូនទៅឈឺ7ថ្ងៃហើយអត់ព្រមកើតនាងព្រះជាថាវាមិនដែរអាណាមនុស្សប្រោះខើមនេះណាថាតែប៉ុណ្ណឹងណាបានបរោះនឹងថាបើអញ្ចឹងព្រះអង្គយកកូនឈ្មោលតើឲ្យអ្នកស្រុកទូលបង្គំឲ្យបង្កើតកូននឹងយ៉ាងនេះកូនឈ្មោលវាដែរមានកូនបានព្រះជាថាអ្នកឯងបានពាក្យហ្នឹងពីអ្នកណាប្រាប់ណាថាព្រះមកសិតអ្នកប្រាជ្ញប៉ុណ្ណឹងក៏រីករាយឲ្យប្រាស់នឹងមកវិញពីព្រះណាហើយដល់ទៅអញ្ចឹងពិសោធន៍ច្រើនណាបញ្ហាទី14ហ្នឹងហើយអ្នកស្រុកនឹងឯងដាំដៃឲ្យបានហើយដាំដៃហ្នឹងគេធ្វើយ៉ាងម៉េចឲ្យបានប៉ុន្តែកុំឲ្យមានអង្គចក្រកដីហ្នឹងគឺថាកុំឲ្យមានរបស់8មុខដាំដៃយកតែឲ្យព្រះជាកុំឲ្យមានអង្គនោះមួយកុំឲ្យមានទឹកនោះមួយទីណាទី3កុំឲ្យមានឆ្នាំងទី4កុំឲ្យមានចក្រានទី5កុំឲ្យមានភ្លើងទី6កុំឲ្យមានអុសទី7កុំឲ្យបារះស្ត្រីអ្នកធ្វើនេះហើយនឹងទី8ហ្នឹងគឺកុំឲ្យដៃក្នុងផ្លូវហើយយកបាយហ្នឹងទៅមាន8មុខណាទី1កុំឲ្យមានកោទី2កុំឲ្យមានទឹកទី3កុំឲ្យមានឆ្នាំងទី4កុំឲ្យមានចក្រានទី5កុំឲ្យមានភ្លើងទី6កុំឲ្យមានអុសទី7កុំឲ្យមានមនុស្សប្រុសឬមនុស្សស្រីហើយអ្នកធ្វើនាំយកទៅហើយនឹងទី8នេះកុំឲ្យដើរក្នុងផ្លូវព្រះណាសិតធ្វើតែលបានទេអត់មានយមកោធម្មតាធ្វើធម្មតាដាំបាយស្វាយត្រីជាវាក៏ធម្មតាលើនេះយកអាកញ្ចង់ក៏បាក់ទឹកសិលម្ដងហើយអត់យកទឹកធម្មតាយកទឹកផ្សែងមិនឃើញឲ្យទៅខុសពីពាក្យអង្គត្រីជាហ្នឹង
ណាហើយអត់យកឆ្នាំធម្មតាទេយកអភិជនៈដែលមិនមែនជាឆ្នាំហ្នឹងអត់បានហើយចោះក្រឈើដាំក្រឈើវាមានពីក្រានោះចោះដាំបានដែរហើយអត់យកភ្លើងធម្មតាទេវាមានទៅមានរន្ទះរន្ទះបាញ់ទៅវាមានគឺមានភ្លើងយកអាភ្លើងនឹងទៀតខំពីពេករាជានឹងទៀតទៅដាំហើយអត់ដាំនឹងអស់ទេយកស្លឹកឈើដាំទៀតហើយអត់យកមនុស្សប្រុសមនុស្សស្រីយកមនុស្សខ្សោយហ្នឹងហើយអត់ដែលក្នុងផ្លូវដែលរອບរອບផ្លូវធ្វើទៅតែបានផ្សាយព្រះជាតែបានហ្នឹងហ្នឹងហើយបញ្ហាទី15ណាបញ្ហាទី15ព្រះជាដាក់សម្រេចមកឲ្យយកដេកសាច់វិញធ្វើខ្សែខ្សែដែលគេវិញទីដេកសាច់ចាស់ហ្នឹងវាដាច់ដោយអស់ហើយឥឡូវចាំបានខ្សែទៅវិញទីដេកសាច់ថ្មីណាយកសាច់វិញធ្វើខ្សែមិនបានបានចឹងព្រះមហាសត្វប្រកបអើយបរិះម្នាក់ចូលទៅក្នុងព្រះប្រំរាជវាំងទូលព្រះជាថាអត់ដឹងខ្សែនឹងប៉ុណ្ណាទៅទៅធំទៅឲ្យទៅសុំអាចាស់នឹងឯងដឹងខ្សែដូចសាច់ចាស់នឹងយកមកធ្វើកម្រើព្រះជាថាមានណាមានខ្សែវិញទៅដូចសាច់ទេបានចឹងទៅចាំព្រះមហាសត្វទៀតណាសត្វតហានៅអរហតੰងតហាណងនៅពេលអ្នកបត្តិយាសោសោសੰលៈបតេបញ្ញੰអបមត្តោវិចខណោពុទ្ធំសារណੰកចហាមិតហំណੰសੰខហំសារណੰកចហាមិខ្សែដែលគេវិញពីដេកសាច់ចាស់ហ្នឹងវាដាច់ដោយអស់ហើយឥឡូវចង់បានខ្សែដែលវិញពីដេកសាច់ថ្មីឲ្យទៅសុំអាចាស់ហ្នឹងឯងចង់ខ្សែដេកសាច់ចាស់ហ្នឹងយកមកធ្វើកម្រើព្រះជាថាមានណាមានខ្សែវិញពីដេកសាច់ទេណែអញ្ចឹងទៅចាញ់ព្រះមហាសត្វទៀតណែណែខ្ញុំធ្វើមិនបានទៅសុំកន្ទូណែហើយ16ហ្នឹងព្រះជាថាចង់ព្រះជាចង់បានស្រះតោករណីតោករណីនៅក្នុងព្រះរមរាជវាំងហ្នឹងថាមិនពេញព្រះហរតីទេចង់បានស្រះតោករណីរបស់ព្រះហើយសត្វនឹងយកចូលទៅក្នុងព្រះរាជវាំងដើម្បីព្រះអង្គស្រង់ណាចង់ឲ្យយកស្រះពីក្រៅចូលទៅក្នុងវាំងណាព្រះជាណាពីសោតដល់ដំណឹងណាតែធ្វើម៉េចព្រះមហាសត្វធ្វើបានមិនបានដោះស្រាយបានឬមិនបានព្រះមហាសត្វចាត់ឲ្យមនុស្ស2នាក់ចុះមុជទឹកដល់ភ្នែកក្រហមហើយមានកាន់ខ្សែផងកាន់ដបងផងកាន់ដុំដីផងចូលទៅក្នុងព្រះព្រមរាជវាំងសុំជួបព្រះរាជាសុំជួបតារបានសុំជួបព្រះជាទៅក្រាបទូលថាពួកទូលសង្គមនេះនាំស្រះនឹងមកហើយណាកណ្ដាស្រះនឹងវាខ្លាចវាំងណាឃើញវាំងរត់ទៅទូលសង្គមដេញចាប់មកវិញចាប់មិនបានគប់ប្រវែងវាយមិនក៏មិនបានឥឡូវពួកទូលសង្គមសុំយកស្រះតោកណីព្រះអង្គដែលបានពីព្រៃមកយកទៅធ្វើធ្នាក់តែយកទៅពាក់បានអាស្រះនឹងវាមកណាណាព្រះជាថាយើងមានដែលមានស្រះពីណាយកទៅធ្វើថ្មនឹងចាំងប្រាជ្ញាព្រះមកនឹងទៅទៀតក្នុងរឿងស្រះតោកប្រណីនឹងព្រះជាអត់ដែលមានស្រះពីណាយកទៅទេណាអញ្ចឹងពួកទូលសង្គមនឹងក៏មិនដឹងទៅយកស្រះមកយ៉ាងម៉េចបានព្រោះអត់មានស្រះថ្មនឹងហើយដល់ទី17ព្រះជាចង់បានសួនឧទ្យានទៀតហើយយកទៅកំសាន្ត
ក៏របៀបដូចមុនចឹងទៀតណាដល់អញ្ចឹងព្រះជាព្រះជាសួរអាចារ្យសេនកៈទៅសួរអាចារ្យសេនកៈអាចារ្យសេនកៈជាចន្ទោះរៀងលើកនេះព្រះជាអត់ព្រមទេដល់អត់ព្រមអញ្ចឹងបានឡើងរាជរថមកមកផ្ដាល់តើខ្លួនព្រះអង្គមានពួករេតពលមកយ៉ាងសម្បើមតែមកទទួលទេណាសេះសេះអាចិន័យហ្នឹងអាសដោអាចិន័យហ្នឹងវាត្រូវជពុកជើងហ្នឹងកន្លែងមួយទៅបែកកញ្ចក់ទៅអត់រួចណាទៅអត់រួចទៅត្រឡប់ចូលនគរវិញចាសេនកៈបានដៃមនុស្សខ្ញុំថាហ្នឹងណាមនុស្សចម្រៃចឹងហ្នឹងក៏អង្គទៅរួមបានទេវាគ្រោះថ្នាក់ចឹងណាប៉ុន្តែឥឡូវនេះសូមឲ្យព្រះរាជាចាត់ឲ្យមហាសត្វនឹងនាំយកសេះអាចិន័យដែលល្អហើយនាំយកមកថ្វាយព្រះរាជាចុះពីព្រោះដោយដំណើរព្រះអង្គដែលស្ដេចជាងទៅនឹងហើយបានជានាំឲ្យសេះនឹងវាបែកកញ្ចក់អញ្ចឹងឲ្យមហាសត្វនាំយកសេះល្អយកមកថ្វាយព្រះជាហ្នឹងចាសេនកៈហ្នឹងទូលព្រះជាអញ្ចឹងដឹងថាវាអត់មានសេះណាល្អក្រៅពីសេះក្នុងព្រះទេជវាំងហ្នឹងបានតំណែងនឹងដល់បេដាព្រះបរមពុទ្ធសាសន៍ទៅព្រះបរមពុទ្ធសាសន៍ចាត់ចែងណាចាត់ចែងឲ្យបេដាហ្នឹងនាំសិទ្ធិសិទ្ធិទាំងឡាយអនុសិទ្ធិអីអីហ្នឹងឯងចូលគាល់ព្រះជាហ្នឹងជាមុនហើយចាំកូនទៅតាមក្រោយហើយនៅពេលដែលព្រះជាបានប្រទានទីកន្លែងអង្គុយដល់បិតាកន្លែងណាហើយបិតាអញ្ជើញអង្គុយកន្លែងហ្នឹងទៅប៉ុន្តែដល់ទៅកូនទៅតាមក្រោយព្រះជាឲ្យរកកន្លែងអង្គុយមើលតែកូនស្លឹងមើលមុខបិតាងើបចេញទុកកន្លែងហ្នឹងឲ្យកូនអង្គុយបិតាព្រមតាមកូនណាដឹងថាកូនឆ្លាតហើយកូនប្រាប់មិនក៏ធ្វើតាមកូនណាស់ណាហ្នឹងបញ្ហាចូលមកទី18ណាព្រះព្រមពរិស័ទឲ្យវិជាចាត់លាចាត់លាបិទមាត់កុំឲ្យស្រែករុំកតេសែងយកទៅសែងយកទៅចូលទៅជួបមួយលើដោយប្រមាកម្មា1000អ្នកហ្នឹងទៅផងចឹងទៅបានជួបព្រះជារីករាយជាមួយនិយាយជាមួយចាំជួបយូរហើយតែពេលហ្នឹងឲ្យព្រះមហាសត្វរកកន្លែងអង្គុយព្រះមហាសត្វសម្លឹងមើលមុខបិតាក្រោកឲ្យកន្លែងកូនអង្គុយព្រះបរមពុទ្ធសាសន៍ទៅអង្គុយកន្លែងបិតាក្រណិតប៉ុណ្ណឹងពួកអាចារ្យសេនកៈអាចារ្យសេនកៈអាចារ្យបុគ្គសៈអាចារ្យកាមិន្ទៈហើយនឹងទេវិន្ទៈនោះទៀតដៃសើចហូរហ្មងមើលអ្នកប្រាជ្ញបីឈ្មោះអ្នកប្រាជ្ញអីអញ្ចឹងអ្នកប្រាជ្ញឯណាដែលមកបណ្ដិញអើយកកន្លែងអង្គុយអញ្ចឹងចំជាមនុស្សងងណាពេលហ្នឹងព្រះជាដាក់ទឹកមុខណាសពូនតែម្ដងខកតំណងណាព្រោះនឹកអថាមានអ្នកប្រាជ្ញឥឡូវដល់មកឃើញច្បាស់ទៅជាមនុស្ស
មិនគោរពឪចឹងព្រះបរមពុរិស័ទសួរថាព្រះរាជាតូចតៃហើយហ្នឹងឬបិទប្រកាសហើយក៏យើងលុយល្បីមកយើងត្រេកអររីករាយណាស់ថាអ្នកជាមនុស្សឆ្លាតជាអ្នកប្រាជ្ញបណ្ឌិតឥឡូវយើងមកឃើញច្បាស់យើងតូចចិត្តណាស់ព្រោះធម្មតាបណ្ឌិតគេមិនដែលបណ្ឌិតឲ្យយកកន្លែងអង្គុយអញ្ចឹងទេចាំបានព្រះបរមពុរិស័ទទូលថាឲ្យតែជាបិតាសុទ្ធតែប្រសើរជាងកូនពិតមែនឬថាពិតមែនណាមរិទ្ធាថាយ៉ាងឲ្យតែបិតាគឺពិតជាប្រសើរជាងកូនណាណាណាតែនឹងព្រះបរមពុរិស័ទឲ្យគេស្រាយរមូវតិលណាបង្ហាញលេហ្នឹងលេហ្នឹងជាធម្មតាលាឈ្មោលនឹងឯងទៅបានមេសេះកើតកូនមកបានមកជាសេះអាចិនីណាវាកាត់មកអញ្ចឹងណាសេះអាចិនីសេះអាចដោអាចិនីនឹងមេសេះឪលាអញ្ចឹងបានព្រះបរមពុរិស័ទបើអញ្ចឹងលានឹងប្រសើរជាងសេះអាចដោអាចិនីហើយណាពីប្រតាមព្រះជាបន្ទូលថាឲ្យតែបិតាសត្វប្រសើរជាងកូនឥឡូវហ្នឹងលាហ្នឹងវាជាបិតារបស់សេះអាចដោអាចិនីហ្នឹងប៉ុណ្ណឹងព្រះជាមានទឹកចិត្តទីរេវិញថាព្រះព្រមពុរិស័ទហ្នឹងឆ្លាតចេះដឹងនៅក្នុងរឿងហ្នឹងដឹងរឿងសេះអាចដោអាចិនីអីកាត់ពីលាមកណាលាជាមួយនឹងមេសេះហ្នឹងតែអញ្ចឹងទៅពួកអាចារ្យទាំង4ហ្នឹងអត់ដឹងកិច្ចការក្នុងរឿងហ្នឹងបាននៅក្នុងសេចក្តីនេះព្រះអតកថាបានពន្យល់ប្រាប់ថាការដែលព្រះបរមពុរិស័ទឲ្យបិតាក្រោកចេញពីកន្លែងអង្គុយហ្នឹងមិនមែនជាការមើលងាយបិតាទេតែប្រព្រឹត្តទៅដើម្បីដោះស្រាយក្នុងបញ្ហាដែលព្រះជាដាក់ឲ្យហ្នឹងគឺមិនមែនជាការមើលងាយទេថែមទាំងជាការលើកកិត្តិយសដល់បិតាដែលមានកូនចេះដោះស្រាយបញ្ហានឹងបានគឺព្រមឲ្យព្រះជាទទួលស្គាល់ថាលានឹងឯងប្រសើរពិសេសជាងអាសដោអាចិនីនឹងបើមិនធ្វើកិច្ចអញ្ចឹងមិនព្រមទទួលថាលានឹងវាប្រសើរជាងនឹងមិនព្រមទទួលស្គាល់ទេដល់តែធ្វើកិច្ចអញ្ចឹងព្រះជាថាធម្មតាបិតាវាតែងតែប្រសើរជាងកូនឥឡូវលានឹងវាត្រូវតែប្រសើរជាងសេះដែលកើតអំពីបាដែលជាសត្វលាហ្នឹងដល់ពេលហ្នឹងគឺព្រះបរមពុរិស័ទអត់បានត្រឡប់មកផ្ទះវិញទេព្រះជាសុំសិទ្ធិជាបិតាហ្នឹងសុំឲ្យសិទ្ធិហ្នឹងគ្រប់គ្រងនៅក្នុងបាចិនៈបាចិនៈគឺជាស្រុកមួយដែលនៅទីខាងកើតក្រុងមិថិលាហ្នឹងឯងហើយបានប្រទានរង្វាន់យ៉ាងច្រើនឲ្យដល់លោកសិទ្ធិបិតាព្រះពុរិស័ទព្រមទាំងមានគ្រឿងបណ្ណាការឲ្យដល់នាងសុមនៈដែលជាម្ដាយនោះផ្ញើទៅតាមនឹងទៀតសិទ្ធិថាបុត្ររបស់ទូសង្គមនៅក្មេងណាសុំឲ្យទៅនៅជាមួយទូសង្គមសិនចាំដល់ធំសុំមកបម្រើព្រះជាព្រះជាថាលោកសិទ្ធិកុំព្រួយចិត្តអីគឺយើងទុកមកសត្វនេះ
ស្មើនឹងកូនបង្កើតរបស់យើងតែសំលោកសិទ្ធិសบายចិត្តចុះលោកសិទ្ធិចាប់ព្រះបរមពុរិស័កមកអោបនឹងទ្រូងថើបថ្ងាស់ហើយទូលមានកូននឹងឯងឲ្យនៅបម្រើព្រះជាដោយសេចក្តីមិនប្រមាណព្រះបរមពុរិស័កយកចិត្តបិតាសូមបិតាកុំលំបាកចិត្តព្រួយនឹងបាត់អីក៏បានជូនដំណើរបិតានឹងឯងត្រឡប់ទៅកាន់ស្រុកវិញទៅណាបាចិនៈយវៈមជ្ឈិក្រាមណាក្នុងកាលនោះឯងព្រះរាជាបានចេញទៅក្នុងសួនឧទានត្រាប់តែមានសត្វទាំងគួយហ្នឹងវាចុះទីលើណាក៏រពរេជាទៅក្បាលភ្នក់ភ្នក់ក្រពរេជាព្រះជាយើងមកចុះមកព្រះជាចាប់ចំណុចបានសួរព្រះមហាសត្វណាសួរព្រះបរមពុរិស័កព្រះបរមពុរិស័កសត្វហ្នឹងក៏រពរេជាតែអញ្ចឹងព្រះជាថាការគោរពរបស់សត្វទាំងគួយនេះមិនមែនអត្ថប្រយោជន៍ទេជាតិជាសត្វផងចេះគោរពអញ្ចឹងក៏ថាយើងនឹងប្រទានត្រកព្រះពុរិស័កថាទាំងគួយអត់មានត្រូវការទ្រព្យអីទេត្រូវការចំណីអាហារអញ្ចឹងព្រះជាប្រទានមាសប្រទានមាសឲ្យមួយថ្ងៃកន្លះមាសកៈហ្នឹងឲ្យគេទៅទិញសាច់ជុំឲ្យប្រគួយហ្នឹងបរិភោគពេលមួយថ្ងៃបបោសត្វទៅសិលឲ្យក្នុងនគរហ្នឹងកំណត់មិនឲ្យសម្រាប់សត្វលក់ដល់អញ្ចឹងអ្នកទៅរត់ទិញសាច់អត់បាននឹងធ្វើម៉េចកម្លាយប្រគួយហ្នឹងវាអន់ចិត្តយកអាមាសទូចហ្នឹងឯងចោះចងនឹងកកប្រគួយហ្នឹងដល់ប្រគួយហ្នឹងបានមាសពាក់វាឡើងមានមាសព្រះជាយាងមកលើក្រោយប្រគួយហ្នឹងគេឈប់ចោះមកគេនៅពីលើនៅពីលើយ៉ាងហ្នឹងគេធ្វើភ្នក់ភ្នក់នៅលើនោះណាម៉េចចុះព្រះជាប្រដាប់គ្រឿងអលង្ការអញក៏មានអលង្ការពាក់ដែរដល់ព្រះជាមិនឃើញប្រគួយចោះមកដោយសពតោះក៏សាក់សួរយ៉ាងបានសាក់សួរព្រះបរមពុរិស័កព្រះបរមពុរិស័កពិចារណាទៅដឹងថាថ្ងៃអបោសត២ម្សិលហ្នឹងអត់មានសាច់ទេតំណងជាអ្នកចាត់ចែងនឹងឯងមិនហ៊ានយកមាសហ្នឹងចោះឲ្យប្រគួយហ្នឹងពាក់មាសហើយបានជាប្រគួយហ្នឹងវាមកតម្លើងមានមាសហ្នឹងអញ្ចឹងតែអញ្ចឹងក៏ទូលព្រះជាទៅថាប្រគួយហ្នឹងប្រកបជាមានមាសពាក់ហើយបានជាមានមានមាសមិនគ្រប់ព្រះជាព្រះជាហើយអាមាត្យដែលចាត់ចែងពីការទិញសាច់ហ្នឹងមកសួរទៅបានដឹងចឹងមែនតែយកមាសទៅពាក់នឹងកោប្រគួយមែនព្រះជាពេញប្រតិនឹងព្រះពោធិសត្វណាព្រះពោធិសត្វជាកោដឹងអធិស្រ័យសត្វដូចសត្វញាតិញាណចឹងគឺថាសរសើរព្រះបរមពោធិសត្វណារួចទៅណាខឹងក្រោតក្រោតនឹងប្រគួយណាមានមាសនេះមិនគ្រប់អញយកគេទៅសម្លាប់ចោលណាបានព្រះមហាសត្វខាត់ណាធម្មតាសត្វទេឆានអត់មានបញ្ញាអីទេសូមព្រះអង្គព្រមសម្លាប់ឯងរាជាក៏ព្រមពេញប្រតិនឹងព្រះពោធិសត្វមានចិត្តមេត្តាទៀតណាហ្នឹងអញ្ចឹងចូលគ្នាជាសត្វគ្នាទៅដឹងអីយើងទៅប្រកាន់សត្វវាទៅនៅអន់ជាងសត្វទៅទៀតណាទេណាហ្នឹងយើងខឹងជាមួយសត្វសត្វថ្ងៃអីហ្នឹងនឹងប្រយ័ត្នខ្លួនផងទៅខឹងឆ្កែខឹងឆ្មាអីណានោះនេះវាជាសត្វវាអត់ដឹងវាប្រព្រឹត្តទៅតាមការស្រេកឃ្លានណាចឹងហ្នឹងឃើញយើង
ទទួលទានបាយអីហ្នឹងវាមកយំទាហ្នឹងឯងដើមព្រមដាក់វាស៊ីទៅវាយំតែរហូតហើយវាយើងមិនដាក់វាស៊ីរវល់តែខឹងវាគ្នាដឹងអីវាដឹងតែឃ្លានទៅយំណាទៅយំបានស៊ីបើយើងឆ្លាតយើងឲ្យវាស៊ីមុនទៅវាឈប់យំណាយ៉ាងហើយសំដីតែមនុស្សក៏ដែរដែលប្រព្រឹត្តធ្វើនៅអំពើខុសកម្មស្គងអីហ្នឹងអញ្ចឹងយើងត្រូវចារណាថាមនុស្សយើងហ្នឹងវាខ្វះបញ្ញាមានការប្រព្រឹត្តកម្មស្គងអីហ្នឹងយ៉ាងណាយ៉ាងណាវាខ្វះបញ្ញាវាអញ្ចឹងហើយវាចេះតែធ្វើត្រូវទាំងអស់វាចេះតែដឹងហេតុផលទាំងអស់វាពូកែទាំងអស់ហើយវាមិនមែនអន្តរយោយោកំណើតមកអញ្ចឹងទេហើយវាមិនមែនដូចគ្នាណារៀនធัวអីក៏មិនងាយចាំមិនចង់ទាំងស្ដាប់ធัวនោះទៅទៀតមិនយល់មិនដឹងអីអញ្ចឹងហើយទៅឲ្យមនុស្សនឹងធ្វើអីត្រឹមត្រីសັບគ្រប់ទាំងអស់កុំឲ្យខឹងកុំឲ្យក្រោតកុំឲ្យខូចកុំឲ្យកាចកុំឲ្យប្រហើនយ៉ាងនេះយ៉ាងនោះគ្នាខ្មាំងអីទៅមិនរួចណាមនុស្សល្ងងវាប្រព្រឹត្តទៅតាមល្ងងបើមិនដែលស្ដាប់ធัวមិនដែលដឹងធัวយើងទៅប្រកាន់ថាឲ្យគ្នានឹងវាឆ្លាតយ៉ាងនេះយ៉ាងនោះអានឹងទៅអត់រួចទេមែនទេណាដែលយើងពិចារណាទៅបានដឹងថាអានឹងវាទៅតាមសភាពនឹងមើលទៅយើងខំប្រឹងស្ដាប់ធัวរៀនធัวផងវានៅតែលោភៈទោសៈនៅតែខឹងនៅតែក្រោតនៅតែលំបាកចេះលំបាកចាំដែលយើងចិត្តខំប្រឹងប្រឹងទៅចុះរំដែលគ្នាអត់អីសោះហ្នឹងតែឲ្យវាមកដូចយើងយ៉ាងម៉េចហើយឲ្យមនុស្សហ្នឹងចេះតែប្រកែកចេះតែឆ្លាតធ្វើអីត្រឹមត្រូវគោរពធัวស្ដាប់ធัวរៀនធัวអីឲ្យបានមើងណាត់វាមិនអាចទៅរួចទេយើងគ្រាន់តែរំលឹកគ្រាន់តែប្រាប់គ្រាន់តែដាស់តឿនទៅប៉ុន្តែយើងមិនអាចប្រកាន់ទៅខឹងទៅក្រោតជាមួយនឹងការប្រព្រឹត្តរបស់មនុស្សទាំងឡាយបានទេវាខុសខុសគ្នាអញ្ចឹងណាហ្នឹងដែលយើងយល់អញ្ចឹងទៅអាហ្នឹងវាជាទួបញ្ញាហ្នឹងណាដូចជាបង្គួយហ្នឹងអញ្ចឹងណាក៏ទួយគ្នាវាអត់បញ្ញារហូតយកគេយកមកប្រៀបមនុស្សណាបានល្អអីតិចតួចបានបំបានស័កអីប្រកាន់មាននេះរឹងថឹងក្អើតកតួមអីហ្នឹងអាហ្នឹងគេហៅមនុស្សប្រគួយបានមែនណាហ្នឹងនេះប្រគួយបានមែនណារួចទៅបញ្ហាមួយទៀតទីបារោះម្នាក់ហ្នឹងគាត់នៅក្នុងមិថិលានគរហ្នឹងគាត់ទៅរៀននៅចារទីសាបាម៉ោកណានៅគាត់រៀនជាប់ទៅគាត់ជាសិស្សច្បងនៅរៀនជាប់ទៅគាត់លាអាចារ្យមកវិញជាធម្មតាទំនៀមរបស់លោកគ្រូអាចារ្យទេណាណាធម្មតាទំនៀមរបស់គ្រូអាចារ្យគឺថាតែកាលណាគេជាសិស្សច្បងរៀនជាប់មានកូនស្រីតែងតែលើកឲ្យអញ្ចឹងទំនៀមហ្នឹងតែអញ្ចឹងដល់ពេលហ្នឹងហើយសិស្សច្បងហ្នឹងមកលើកកូនឲ្យណាហើយសិស្សច្បងហ្នឹងជាមនុស្សខ្វះបុណ្យមានរកការចំណៃខ្វះបុណ្យមិនអាចរួមសេរីជាមួយនឹងអ្នកមានបុណ្យមានសេរីបានទេហើយកូនស្រីអាចារ្យហ្នឹងជាអ្នកមានសេរីប៉ុន្តែមិននិយាយផ្ដាច់បំណងរបស់គ្រូអាចារ្យទេមិនធ្វើឲ្យពាក្យរបស់គ្រូអាចារ្យហ្នឹងទៅជាខកខានទេព្រមរៀបការរៀបអីនឹងអញ្ចឹងទៅក៏នៅជាមួយនៅនឹងផ្ទះគ្រូអាចារ្យហ្នឹង7ថ្ងៃទៀតប៉ុន្តែដល់ពេលវេលារៀបត្រីត្រូវសំទំនេកនៅឡើងដេកនៅក្រេភរិយាហ្នឹងបានរៀបចំខ្លួនទៅឡើងលើក្រេហ្នឹងឯណោះល្អអេះល្អណាំខ្នើយ
ចោះមកដីខាងក្រោមណាអំដីខាងក្រោមប្រពន្ធនឹងឯងដែលគោរពតាមនេះមិនត្រូវនៅដីលើគ្រែទេក៏ចោះមកតាមចោះមកមនៅចិត្តប្តីនឹងខាងក្រោមទៅដីដឹងប្រពន្ធចោះមកឡើងទៅលើគ្រែវិញឡើងទៅលើគ្រែប្រពន្ធខំឡើងទៅលើគ្រែតាមណាហើយប្រពន្ធនឹងស្អាតទៀតស្អាតមានបុណ្យមានសេរីក្នុងកម្ពីនឹងប្រាប់ទៅស្អាតដូចទេពអប្សរយ៉ាងឯងមិនមែនអាក្រក់ណាស្អាតទៅចាំមើលដល់មកចុងរឿងហ្នឹងបានដឹងថានាងហ្នឹងស្អាតយ៉ាងម៉េចណាប៉ុន្តែបរោះហ្នឹងគាត់អត់មានបុណ្យត្រូវបាននាងហ្នឹងអញ្ចឹងទៅវាអត់មានចិត្តអីនៅជាមួយគេកើតគេមានបុណ្យដែលអាចរួចអំពីមនុស្សហ្នឹងអញ្ចឹងទៅប្តីចុះមកវិញអញ្ចឹងនាងហ្នឹងមិនដឹងធ្វើម៉េចក៏នៅលើគ្រែហ្នឹងទៅគេចិត្តរត់អញ្ចឹងនៅតែរបៀបហ្នឹងអស់7យប់អញ្ចឹងណាដល់ពេលអញ្ចឹងក៏បានសុំលាអាចារ្យហ្នឹងមកនាំប្រពន្ធហ្នឹងមកនាំមកតាមផ្លូវអត់និយាយជាមួយប្រពន្ធទេរហូតមកចិត្តដល់មិថិលានគរហ្នឹងណាឃ្លានដល់ឃ្លានឃើញដើមលវីដើមវីប្តីគេឡើងទៅដើមវីធំណាអាដើមធំឡើងទៅគេបេះចុកបេះចុកតែឯងណាពន់ឃ្លានចូលទៅពីក្រោមណាថានាក់ជាម្ចាស់ហើយអូនក៏ឃ្លានណាស់ដែរទម្លាក់ឲ្យអូនបរិភោគផងមកអត់ដាញ់ទេអានាងឯងនិយាយលេងលើមកចឹងអត់ដាញ់ទេហ៎ថាតែប៉ុណ្ណឹងឯងអត់ទម្លាក់អត់អីទេនាងហ្នឹងខំប្រវាឡើងចឹងខំប្រវាឡើងណាប្រវាបានឡើងតែអាណេកមួយហ្នឹងបានបរិភោគខ្លះខ្លះឯនោះដឹងនាងហ្នឹងឡើងបរិភោគឆ្អែតទៅរត់ចុះឃើញបលានៅក្បែរក្ដែរនោះចាប់ប្រាស់កុលវាហ្នឹងចាប់ប្រាស់កុលវាចោលប្រពន្ធនឹងបាត់ទៅនាងនោះចុះវិញរួចចាប់បលាដែលចូលទៅក្នុងបាត់ទៅក្នុងការនឹងឯងប្រជាវិទេហៈនឹងឯងដែលចេញមកប្រពាតសុនធានហ្នឹងមើលទៅឃើញឲ្យគេទៅសួរឲ្យគេទៅសួរនាងនឹងឲ្យគេទៅសួរនាងនឹងថានាងនឹងមានម្ចាស់ឬអត់មានប្តីឬអត់នោះណាព្រះរាជាមើលឃើញស្រឡាញ់ព្រះរាជាស្រឡាញ់ណាដល់អញ្ចឹងទៅបាននាងនឹងប្រាប់រៀបរាប់តាមដំណើរនឹងថាមានហើយប្តីយ៉ាងប៉ុន្តែឥឡូវគេចោលហើយតែព្រះរាជាដឹងថាធម្មតារបស់ដែលគេចោលយើងយកមកវាអត់ទៅទេអញ្ចឹងព្រះរាជាក៏បានឲ្យគេនាំនាងនឹងមកយកមកចូលក្នុងនគរវិទេហៈហ្នឹងអភិសេកជាអត្តន័យសេចឹងណាបានព្រះរាជាតែហ្នឹងដល់តែពេលមួយហ្នឹងគេចាត់ចែងឲ្យមនុស្សមកជំរះផ្លូវក្នុងភូមិព្រះរាជាចេញទៅពីនគរហ្នឹងនាំនំហៃសៃនំហៃសៃតាំងពីអភិសេកហ្នឹងមកមានឈ្មោះថាឧត្តមពួរទេវីព្រោះបាននាងពីដើមលវីមានឈ្មោះហើយណាហើយឧត្តមពួរទេវីហ្នឹងបានមកជាប្រជាតកកោតមីហ្នឹងណាណាបច្ច័យវិទេហៈហ្នឹងបានមកជាកលោកទេវីណាហ្នឹងឧត្តមពួរទេវីហ្នឹងទៅជាមួយព្រះរាជាហ្នឹងទៅជាមួយទៅស្រាប់តែឃើញបរិសដែលជាប្តីមុននោះណាពងឯកម្មជាប់កន្ទើមួយធ្វើស្មៃឃើញអញ្ចឹងទៅនាងក៏ញញឹមណាញញឹមព្រះជាឃើញសួរមិនក៏អូនឯងញញឹម
ក៏បានទូលព្រះរាជាទៅថានោះប្តីចាស់របស់ខ្ញុំម្ចាស់ព្រះរាជាអត់ជឿនឹងអត់ជឿថានាងនឹងកុហកអត់សប្បាយចិត្តទេថាថាមហេសីចេះកុហកបានជាអត់ជឿមកអំពីវាអត់សមគ្នាវាអត់សមថាជាប្តីប្រពន្ធព្រោះមនុស្សនឹងវាអត់ស្អាតវាអត់ល្អណាមិនសមថាមកជាប្តីរបស់នាងអត់ទុំពួរចេះវិញដោយទេពអក្សរនេះនេះចង់ទៅជាអាកន្លែងហ្នឹងដែលថាស្អាតស្អាតតែប្រជាអត់ជឿណាអត់ជឿថាប្តីដើមហ្នឹងវានឹកឃើញបរោះហ្នឹងវាមិនដែលថាមិនបាននាងអត់ទុំពួរចេះវិញអីអីមិនមិនណាហ្នឹងប្រាប់ប្រជាអត់ជឿអាកន្លែងហ្នឹងណាអត់ជឿថាបរោះហ្នឹងមិនស្រឡាញ់នាងហ្នឹងនៅជាមួយគ្នាអីអីមិនណាសួរអាចារ្យសេនកៈចូលនគរទៅសួរអាចារ្យសេនកៈអត់ដឹងអីណាណាអាចារ្យសេនកៈថាមាននឹងឯងនិយាយហ្នឹងមិនពិតប្រាកដទេមុខតែមានអាកំបាំងអីហើយព្រះជាក៏កាន់ទៅខឹងនឹងនាងហ្នឹងទៀតហើយណាខឹងអត់ចូលចិត្តមនុស្សកុហកព្រះអង្គទេពេលហ្នឹងឈប់មានចិត្តស្រឡាញ់នាងហ្នឹងទៅដល់អំណាចខឹងហើយទៅទោសៈកើតឡើងទៅខឹងហើយនាងហ្នឹងដឹងតែព្រះជាខឹងហ្នឹងភ័យខ្លាចព្រះជាសម្លាប់ទៀតណាដល់អញ្ចឹងទៅថាសូមឲ្យព្រះអង្គនឹងសាទូមហាសត្វសិនទៅមហាសត្វនឹងសម្រេចយ៉ាងណាបានព្រះជានឹងនឹកឃើញតែពេលខឹងវាចង់ភ្លេចមហាសត្វទៅពេលនាងនឹងប្រាប់អញ្ចឹងទៅសួរមហាសត្វថារឿងនឹងពិតហើយធម្មតាមនុស្សដែលការចិន័យអត់បន់អត់សេរីមិនអាចរួមរស់នៅជាមួយអ្នកដែលមានបន់សេរីបានទេតំពួរទេវីជាអ្នកមានបន់សេរីសាទូចឹងទៅបានព្រះជាសបាយនឹកឃើញតែឯងទៅមានបន់បានមាននឹងដរោះនឹងវាអត់បន់ហ្នឹងសបាយចឹងទៅនាងឧត្តមពួរទេវីនឹងឯងបានរួចខ្លួនរស់រៀនមានជីវិតដោយសារមហាសត្វហ្នឹងបានសំពោព្រះជាសំយមហាសត្វហ្នឹងធ្វើជាប្អូនប្រុសដូចជាប្អូនបង្កើតអញ្ចឹងបានចំណៃអីឆ្នាំតាំងតែមហាសត្វហ្នឹងបានបរិភោគដែរបានព្រះនាងហ្នឹងបរិភោគព្រះជាប្រទានពួរនឹងឲ្យបានមហាសត្វហ្នឹងជាប្អូនដូចប្អូនបង្កើតអញ្ចឹងណាថ្ងៃក្រោយមកព្រះជាចេញទៅក្នុងព្រះនគរហ្នឹងទៅទតឃើញមានសំណក់ឆ្កែហើយនឹងពពេទៅនៅជាមួយគ្នាទៀតឆ្កែនោះវាបាក់ជើងមួយមានតែ3ជើងហើយពពេនោះជើង4តែវាបាក់ខ្នងញ៉ែវាមានរឿងចេះពពេនោះវាទៅលួចស្មៅនឹងរងតម្រៃច្រើនដងហើយដល់អញ្ចឹងគេដេញគប់ចាំកដាលខ្នងវាបាក់ឆ្អឹងខ្នងបាក់វាក្រិចវាឆ្លោះទៅណាវាអត់ងាប់ទេចេះតែនៅនឹងក្បែរកំផែងនគរហ្នឹងហើយក្នុងកាលហ្នឹងគេទីឆ្កែវាទៅលួចសាច់គេដែលគេគ្របទៅក៏ហៅកន្ទុំគ្រប់ចាស់គេទៅតន់គប់គវិញដឹងឆ្កែរត់ទៅគេចាយធ្លាក់ដុំសាច់ពីមាត់អាណិតផងមកគប់គវិញទៅក្រៅទៅចំជើងបាក់ជើងមួយទៅហើយមកជួបគ្នាដល់ជួបគ្នាតែឆ្កែនឹងប្រពេឆ្លាប់ទៅតោះគ្នាមកលើកនឹងវាពីការរៀងខ្លួនទួចុះទួឡើងទៅដល់ដឹងរឿងថាមានគ្រោះថ្នាក់របៀបទៅគ្នាចឹងទៅទួប្រពេជួឆ្កែថាអត់ហ៊ានទៅលួចសាច់ទៀតទេតែទួប្រពេថាអត់ហ៊ានទៅលួចស្មៃទៀតទេអញ្ចឹងយើងបានអីប្រពេគេប្រាប់ថាបើអញ្ចឹងឲ្យ
ហើយស្កែអែងដើរទៅក្បែររោងតម្រៃហើយពួកគេអត់មានសង្ស័យថាស្កែអែងលួចស្មៅទេពួកអែងអត់ចេះស៊ីស្មៅហ៎អញ្ចឹងខ្ញុំដើរទៅកន្លែងរោងសាច់ទេក៏អត់សង្ស័យទេព្រោះខ្ញុំស៊ីតែស្មៅដែរស៊ីសាច់អញ្ចឹងយើងចូលមកដោគ្នាណាកាយនឹងប្រទេសទៅជាមិត្តសម្លាញ់គ្នាទៅហ្នឹងព្រះជាបានឃើញសភាពហ្នឹងឃើញសភាពហ្នឹងបានគិតលើកជាបញ្ហាទូបណ្ឌិតទាំង5ហ្នឹងសួរបណ្ឌិតទាំង5ហ្នឹងណាបើឆ្លើយមិនត្រូវគឺថាបបោបងឈប់ឲ្យធ្វើជាបណ្ឌិតសម្រាប់ព្រះជាវាំងហើយលើកយកបញ្ហាហ្នឹងឯងទៅជុំឡើងសាកសួរណាថាមានសត្វទីហ្នឹងជាសម្លាញ់នឹងគ្នាខ្នងមួយជើង7លើបញ្ហាអញ្ចឹងសាកសួរអាចារ្យសេនកៈរួតឃើញរួតឃើញព្រះបរមពុរិស័ទរួតអត់តាន់ដែរព្រោះគិតថាបញ្ញាព្រះជាមិនមែនត្រូវឆ្លាតឆ្លៀសអីទេប៉ុន្តែប្រកបជាបានទៅទៅអត់ឃើញហើយឃើញរឿងអីមួយបានលើកយកមកជាបញ្ហាតែអញ្ចឹងទៅអាចារ្យសេនកៈមើលមកព្រះមហាសត្វព្រះពុរិស័ទព្រះពុរិស័ទមើលមកមកវិញដឹងសញ្ញាគ្នាសុំព្រះរាជាថាសុំចាំថ្ងៃស្អែកហ្នឹងអត់បានឆ្លើយក្នុងពេលហ្នឹងព្រះព្រះពុរិស័ទហ្នឹងក៏បានចូលទៅរកនាងឧត្តមពរទេវីហ្នឹងឯងសួរពីសិនហ្នឹងព្រះរាជាយាងទៅណាសួរទៅបានដឹងទៅមើលទៅបានឃើញរឿងហ្នឹងតែរឿងហ្នឹងដឹងថាបញ្ហាហ្នឹងទៅពេលឆ្កែហ្នឹងចឹងទៅក៏ត្រឡប់មកកន្លែងវិញអាចារ្យទាំង4រួចអត់ឃើញមកប្រជុំគ្នារួចអត់ឃើញភ័យក្រែងលោកព្រះជាបបោបងអញ្ចឹងនាំគ្នាទៅសាកសួរនឹងព្រះមហាសត្វព្រះមហាសត្វគិតឃើញថាកម្លោយព្រះជាបបោបងអីមានមេត្តាណាចឹងមានមេត្តាក៏បានបង្រៀនពីបញ្ហាហ្នឹងបង្រៀនទៅអ្នកហ្នឹងក៏មិនយល់សេចក្តីទេប៉ុន្តែថាមិនដឹងថាម៉េចហើយរៀនតាមព្រះបរមពុរិស័ទទៅដែលរៀនទៅដល់ពេលស្អែកឡើងដល់ពេលប្រជុំហ្នឹងក៏បានឆ្លើយបញ្ហាហ្នឹងឯងទូលព្រះជាឆ្លើយហ្នឹងក្រំតែមានចេញឈ្មោះថាប្រពេនឹងឆ្កែទេប៉ុន្តែព្រះជាហ្នឹងនឹកឃើញអាចារ្យហ្នឹងគេដឹងហ่ะអាចារ្យសេនកៈក៏ថាបត់របស់អាមាត្រូវនឹងព្រះអរោះបរិភោគសត្វប្រពេមិនបរិភោគសត្វឆ្កែទេសត្វទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាព្រះក្រុមពុរិស័ទបង្រៀនអញ្ចឹងក្រានតែប៉ុណ្្នឹងព្រះជាថាអចារ្យនេះដឹងបាននឹងរឿងនេះបាត់ហើយតាមពិតអចារ្យសេនកៈវាអត់ដឹងរឿងទេគេតែថាទៅអញ្ចឹងហ្នឹងណាប៉ុន្តែព្រះជាដឹងដោយខ្លួនឯងដឹងថារឿងប្រពេឆ្កែហ្នឹងដល់គេឆ្លើយទៅប៉ុណ្ណឹងមកដឹងតែគេដឹងរឿងបាត់ហើយបើអញ្ចឹងសួរតទៅទៀតណាសួរអចារ្យពុកស័កសួរអចារ្យតើទៅកាមិន្ទៈទេវិន្ទៈហើយបានសួរទៅព្រះមហាសត្វតាមក្រោយណារឿងហ្នឹងតែខ្ញុំកណ្ដាលហ្នឹងសម្ដែងបន្តថ្ងៃស្អែកណាហើយនៅមានបញ្ហាតកតងនឹងអ្នកដែលមានសេរីមានទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិហើយនឹងមានសេរីបញ្ញាសាកសួរបញ្ហាជាបន្តទៀតតើអ្នកណាប្រសើរជាងណាបញ្ហាហ្នឹងចូលទៅកាន់តែជ្រៅកាន់តែពិរោះទៀតតកតងនឹងនោះលងងប៉ុន្តែមានទ្រព្យសម្បត្តិណាហើយនឹងម្នាក់ទៀតនឹងឯងអត់ទ្រព្យសម្បត្តិទេប៉ុន្តែមានបញ្ញាគឺថាតើណាប្រសើរជាងណាហ្នឹងបញ្ហាតទៅទៀតណាអញ្ចឹងក្នុងសិអត់ក្រៃពុទ្ធសាធុទាំងយ៉ាងតបពេតាំងវិសោសេហេបច្ចហាទេ
មេហុកញ្ញនាមជ្ឈេជេណោកហេសសេឧបសន្តោចរសសេអេតហបសតមងលោកំចតរិយចរធោបមងយតពេលេវិស័យចន្តេណតហេសង្គោវិជាអ្នកតាំងអ្នកសន្តិបតតាតានាយៈអ្នកបេតាអ្នកបេពន្ធរាអន្តកេណាធិបណ្ណសៈណតហេញត្តិសតានតាអេតមត្ថតិសង្ញតវាបណ្ឌិតោសីលសង្វតោជាកុបសៈក៏បានឆ្លើយគេតែងយកស្បែកពពេធ្វើជាកំរាលលើខ្នងសេះអង្គុយជាសក់គេមិនយកស្បែកសត្វសណ្ដក់ឡើយហើយសត្វទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាអាហ្នឹងគឺឆ្លើយហ្នឹងឆ្លើយទៅតាមព្រះបរមពោធិសត្វបង្កប់នឹងឯងតែខ្លួនឯងក៏មិនបានដឹងរឿងនឹងដែរប៉ុន្តែព្រះរាជានឹកថាតែចេញក៏ពេនឹងឆ្កែមកមុខតែអ្នកហ្នឹងដឹងហើយដូចទៅបានអាចារ្យកាមិនតៈនោះបានឆ្លើយថាក៏ពេមានស្នែងកត្តណោះអត់ស្នែងទេតែកាត់ទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាឬទៅបានអាចារ្យទេវិនតៈហ្នឹងបានឆ្លើយថាកាត់ទៅពេបរិភោគខ្មៅហើយនឹងឆ្លាក់ឈើឯចំណែកកណោមិនបរិភោគខ្មៅនឹងឆ្លាក់ឈើទេចាប់ទាំងស្រាយឬក៏ឆ្មាបរិភោគសត្វទាំងពីរហ្នឹងគេសម្លាញ់នឹងគ្នាបានសួរទៅព្រះមហាសត្វហ្នឹងព្រះមហាសត្វក៏បានឆ្លើយថាសត្វទុពេមានជើងពាក់កណ្ដាល8មានក្រចក8នឹងបានឆ្លើយដោយអវោហាឆ្លាតព្រះនៅក្នុងប្រតិថាណាចឹងនឹងអំពីសត្វទៅហ្នឹងមានជើងពាក់កណ្ដាល8ឬជើង4ណាហើយមានជើងហ្នឹងវាហែកទៅក្នុងជើងមួយជា2ទៅមានកញ្ចក់ទៅតាមជើងវាហ្នឹងក៏គ្រប់8ជាសត្វដែលមិនប្រកបនៅកាយឡើយអតិជាអំពីពពេហ្នឹងបាក់ខ្នងទៀតហើយជាសត្វដែលទៅស្វែងរកដំសាច់ឯចំណែកកត្តណៈជាអ្នកទៅស្វែងរកថ្មីព្រះជានិន្ទ្រៈសម្មតិទេជាធំជាងពពួកជននៅក្នុងវិទេហៈបានទតឃើញច្បាស់ចំពោះសត្វទាំងពីរហ្នឹងដែលដូរចំណីអាហារគ្នាបរិភោគទាំងដែលបានទួតឃើញសត្វទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាទីទៅព្រះចៅវិទេហៈហ្នឹងដឹងណាដឹងថាអ្នកទាំង5ហ្នឹងបានឆ្លាតឆ្លៀសដឹងសេចក្តីហ្នឹងច្បាស់កោតញាប់ញែងក៏បានប្រទាននៅរង្វាន់ដូចគ្នាណាក៏ប៉ុន្តែក្នុងការនោះនាងឧត្តមពរទេវីបានក្រាបទូលព្រះរាជាថាតាមពិតអាចារ្យទាំង4ហ្នឹងគាត់អត់មានដឹងអីទេគាត់មករៀន
យកសេចក្តីនឹងអំពីមហោសថតែប៉ុណ្្នឹងឯងមិនទូព្រះអង្គប្រទានរង្វាន់ឲ្យស្មើគ្នាឡើយព្រះជាក៏គិតឃើញថាបានទៀតថាឲ្យហើយឥឡូវឲ្យទៅចុះប៉ុន្តែយើងនឹងសាកល្បងលើកយកលើកសេរីរបស់មហោសថនឹងឯងដោយការសាកសួរនៅបញ្ហាសាកល្បងប្រាជ្ញាការចេះដឹងរបស់អ្នកទាំងអស់នឹងជាមួយគ្នានឹងមហោសថចឹងដល់ពេលថ្ងៃក្រោយមកក៏បានទៅជុំគ្នាតែបានទៅជុំគ្នាសាកសួរអំពីបញ្ហាអ្នកដែលមាននៅត្រាប់សម្បត្តិច្រើនមាននៅយោប៉ុន្តែល្ងងខ្លៅហើយនឹងអ្នកដែលជាអ្នកមិនមានត្រាប់សម្បត្តិទេមិនមានអិសរិយយោទេប៉ុន្តែជាអ្នកមានបញ្ញាតើអ្នកទាំងពីរហ្នឹងតើអ្នកណាមួយដែលប្រសើរជាងគេសាកសួរអំពីបញ្ហាហ្នឹងណាទេណាពីអ្នកដែលមានប្រពន្ធសម្បត្តិច្រើនហើយមាននៅអិសរិយយោប៉ុន្តែល្ងងខ្លៅណាហ្នឹងហើយចំណែកម្នាក់ទៀតហ្នឹងជាអ្នកមានបញ្ញាប៉ុន្តែថាអត់មានប្រពន្ធសម្បត្តិទេអត់មានប្រពន្ធសម្បត្តិទេអត់មានអិសរិយយោជាធំទេចឹងទីហ្នឹងណាមួយប្រសើរជាងនឹងកាលនោះអាចារ្យសេនកៈក៏បានឆ្លើយឡើងថាអ្នកដែលសិក្សារៀនចេះដឹងនៅវិជ្ជាសិល្បៈយ៉ាងណាក៏ដោយទាំងអ្នកដែលល្ងង់ទាំងអ្នកដែលចេះតែងតែចូលទៅបំរើអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមាននៅបំស័កមានអិសរិយយោមានភាពជាធំព្រោះហេតុដូច្នេះទូលបង្គំឃើញថាអ្នកដែលមានទ្រព្យសម្បត្តិមានអិសរិយយោហ្នឹងប្រសើរជាងអ្នកដែលមានតែបញ្ញាដែលអត់មាននៅទ្រព្យសម្បត្តិអត់មាននៅអិសរិយយោហ្នឹងអាចារ្យសេនកៈឆ្លើយប៉ុណ្ណឹងព្រះចៅវិទេហៈព្រះជាមិនបានសួរអាចារ្យបុគ្គសៈអាចារ្យកាមិន្ទៈនិងអាចារ្យទេវិន្ទៈទេគឺសួរទៅព្រះមហោសថតែម្ដងថាតើមហោសថនឹងត្រូវដោះស្រាយបញ្ហានេះយ៉ាងណាក្នុងកាលនោះព្រះព្រហ្មពុរិស័ទក៏បានអះអាងក៏បានឆ្លើយឡើងថាធម្មតាបុគ្គលល្ងងខ្លៅមិនមាននៅបញ្ញាទោះបីថាបុគ្គលនោះឯងមាននៅទ្រព្យសម្បត្តិច្រើនមាននៅយសភាពជាអធិបតីប៉ុន្តែសេចក្តីពិតបុគ្គលដែលល្ងងខ្លៅបុគ្គលដែលមិនមាននៅបញ្ញារមែងមិនខ្លាចបាបមិនខ្មាស់បាបឡើយជាអ្នកប្រព្រឹត្តធ្វើនៅអំពើបាប
ើញតែពីលោកនេះដោយត្រាប់សម្បត្តិដោយលៀបដោយយោតែមិនបានឃើញដល់លោកខាងមុខរមែងក្តៅក្រហាយក្នុងលោកខាងមុខនោះត្រឡប់ចាក់មកសំបីកិច្ចកើតនៅក្នុងកំណើតជាមនុស្សក៏គង់មានសេចក្តីលំបាកព្រោះអំណាចបាបកម្មដែលខ្លួនបានប្រព្រឹត្តព្រោះការដែលមិនខ្លាចបាបមិនខ្មាស់បាបនោះឯងដូច្នេះទូលសង្គមឃើញថាអ្នកដែលមានបញ្ញាជាអ្នកខ្លាចបាបខ្មាស់បាបនឹងប្រសើរជាងតែនឹងទៅជាដំណោះនេះគឺអាចារ្យសេនកៈនឹងសរសើរអ្នកដែលមានទ្រព្យសម្បត្តិមានអិច្ឆរិយៈយសដើម្បីដងងខ្លាញ់ក៏ដែរតែព្រះបរមពុរិស័ទសរសើរអ្នកដែលមានបញ្ញាពីព្រោះអ្នកមានបញ្ញាអត់ធ្វើបាបហើយចំណែកអ្នកដែលងងខ្លៅចុះមានទុះក្រទោះធ្វើជាអ្នកធំអ្នកតូចអីយ៉ាងណាក៏ដោយដោយចំណែកពាក្យថាងងខ្លៅគឺអវិជ្ជាតែកាលណាអវិជ្ជាហើយមិនដឹងបំបាបមិនដឹងគុណទោសដូច្នេះក៏ជាអ្នកមិនខ្លាចបាបប្រព្រឹត្តធ្វើនៅអំពើអាក្រក់ជាធម្មតាទេអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ខ្លួនឯងនឹងក៏វាអាក្រក់ទៅតាមអំពើដែលបានប្រព្រឹត្តនឹងទៅហើយនឹងអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ណាមិនដឹងទោះជាថាបានលៀបបានយោះមកយ៉ាងណាក៏វាមិនបានជាការអ្វីដែរពីព្រោះអីពីព្រោះវាមិនអាចយោលៀបយោយោះនឹងមកជួយឲ្យខ្លួនឯងបានទៅជាមនុស្សល្អទេពីព្រោះខ្លួនឯងនឹងជាមនុស្សអាក្រក់ស្រេចបាត់ទៅហើយចឹងបានថានៅក្នុងលោកនឹងវាអត់មានអ្វីដែលល្អសម្រាប់ខ្លួនយើងណាជាងយើងដែលជាមនុស្សល្អទេនឹងកូនចាស់ញាតិញោមបងប្អូនចៃប្រុសចាំចឹងចុះអត់មានអ្វីដែលល្អសម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អទេព្រោះតែមានតែខ្លួនយើងនឹងហើយដែលអាចជួយខ្លួនយើងបានជាទីពឹងឲ្យដល់ខ្លួនយើងនឹងបានយើងត្រូវប្រឹងប្រែងស្វែងរកចំណេះដឹងដើម្បីឲ្យយើងមានពន្លឺក្នុងចិត្តរបស់យើងកាលណាដែលយើងមានចិត្តឬស្វាងដោយបញ្ញាយើងបានដឹងថាផ្លូវនេះដើរទៅនឹងវាត្រូវមានសេចក្តីសុខផ្លូវនេះដើរទៅហោះហើយព្រោះវាមានសេចក្តីសុខនៅទីខាងមុខអានឹងបន្តតែមានពន្លឺភ្លឺស្វាងទៀតបើមិនមានពន្លឺភ្លឺស្វាងទេងងឹតរមែងប្រកបខ្លួនក្នុងអំពើសុចរិតជួនកាលក៏ប្រព្រឹត្តធ្វើនៅអំពើអបាយមុខនឹងប្រព្រឹត្តធ្វើនៅអំពើអបាយមុខដោយការចែកគប់បាបប្រមិតចឹងទៅក៏អបាយមុខដែរជាប្រធាននៃសេចក្តីវិន័យនឹងខ្ជិលក៏អបាយមុខដែរជាណាស់ទេនាំឲ្យវិន័យហើយការប្រព្រឹត្តនៅលបែងទាំងឡាយបែងស្រីលបែងស្រាលបែងស៊ីសងសុទ្ធតែជាប្រធាននៃសេចក្តីវិន័យអានឹងព្រោះតែអត់បញ្ញានឹងនាំឲ្យមានសេចក្តីលំបាកដល់ខ្លួនឯងដល់ក្រុមគ្រួសារព្រោះហេតុតែថាដំណើរជីវិតនឹងឯងប្រព្រឹត្តទៅនៅក្នុងសភាពងងឹតហើយអត់ដឹងថាងងឹតយ៉ាងម៉េចទេ
ដឹងតែពីរឿងដែលថាថ្ងៃភ្លឺគេដើរផ្លូវនឹងបានអញដើរផ្លូវនឹងបានដែរប៉ុន្តែត្រង់ដែលខ្លួនឯងមានផ្លូវងងឹតគឺអត្តបញ្ញាហើយនឹងមានការប្រព្រឹត្តធ្វើនៅអំពើនៃសេចក្តីវិន័យណាប្រព្រឹត្តធ្វើនៅអំពើនៃសេចក្តីវិន័យដោយអំណាចនៃការដែលខ្លួនឯងងងឹតហ្នឹងណាហ្នឹងនឹងព្រះសេចក្តីនេះបានជាព្រះបរមពុរិស័ទនឹងឯងបានសម្ដែងសរសើរអ្នកដែលមានបញ្ញាណាសរសើរអ្នកដែលមានបញ្ញាហ្នឹងគឺទោះជាអត់មានទ្រព្យសម្បត្តិអត់មានលៀបយសគួងខ្ពស់អីហ្នឹងយ៉ាងណាប៉ុន្តែថាបញ្ញាអាចរក្សាខ្លួនបាននាំមកនៅអរិយទ្រព្យខាងក្នុងសន្តានអានឹងជាការឆ្លើយតបទៅនឹងពាក្យរបស់អាចារ្យសេនកៈដែលសរសើរចំពោះអ្នកដែលល្ងងខ្លៅអាចារ្យសេនកៈនឹងក៏ឃើញតែអំពីរឿងត្រកសម្បត្តិឃើញតែអំពីភាពជាធំឯងអញ្ចឹងព្រះបរមពុរិស័ទនឹងសរសើរត្រង់ដែលថាអ្នកដែលមានបញ្ញានឹងអាចរួចខ្លួនពីបាបបានអានឹងសំខាន់ត្រង់កន្លែងហ្នឹងណាបានរស់នៅជាមួយខ្លួនឯងជាមនុស្សល្អហ្នឹងវាសំខាន់ណាស់ទោះជាអត់មានអ្វីខាងក្រៅទៀតមកលម្អខ្លួនក៏ដោយប៉ុន្តែខ្លួនឯងហ្នឹងវាល្អទៅហើយដោយកាយកម្មល្អដោយវចីកម្មល្អដោយមនោកម្មព្រោះហេតុតែមានបញ្ញាហ្នឹងអញ្ចឹងហើយបានជាការអីទៅហ្នឹងបើខ្លួនឯងជាមនុស្សអាក្រក់ទៅហើយនោះនឹងបានអីនឹងឲ្យល្អអាក្រក់មិនចំពោះតែក្នុងបច្ចុប្បន្ននឹងទេអាក្រក់នឹងវាជាប់ក្នុងសន្តានជាកម្មពីវេរានោះទៅទៀតនឹងជាសេចក្តីពិតណាចំបីអ្នកដែលអត់បញ្ញានឹងមិនបានដឹងមិនបានឃើញក៏ដែរតែសេចក្តីពិតនឹងគឺសេចក្តីអាក្រក់ដែលអ្នកអបញ្ញាបានប្រព្រឹត្តធ្វើនឹងជាបាបកម្មទីវរៈជាប់ក្នុងសន្តាននឹងឲ្យផលជាបិទ្ធកតណាស់ក្នុងលោកនឹងវាមានហេតុផលដាំពូជយ៉ាងណាសាប់ប្រុសពូជយ៉ាងម៉េចក៏បានផលនឹងអញ្ចឹងសន្តាននៃចិត្តនឹងដូចជាផែនដីអំពើកម្មដូចជាក្របពូជអញ្ចឹងដែលបានសាប់ប្រុសដែលបានដាំក្នុងសន្តាននៃចិត្តនឹងឯងរួចទៅអាចារ្យសេនកៈឆ្លើយតបមកព្រះមហាសត្វនៅក្មេងឯហ្នឹងមិនតាំបាត់ធំក្លិនទឹកដោះពីមាត់ផងមកចេះដឹងអីមហាសត្វហ្នឹងមានចេះដឹងអីទេបើពេតព្រះសមត្ថទេមើលចុះមហាសិទ្ធិមានទ្រព្យសម្បត្តិ80កោឈ្មោះគោរវិន្ទៈគាត់មានចំណាស់ហើយគាត់នឹងមានប្រតិដីនិយាយជាទឹកមាត់នៅពេលដែលគាត់និយាយជាទឹកមាត់មានស្ត្រីរូបស្រស់ដូចទេពអបតពីរនាក់ឈរអមសងខាងគាត់កាន់នៅកាអបលធាវយកមកត្រង់ទឹកមាត់របស់គាត់ក្វែងចេញទៅពួកអ្នកលេងទាំងឡាយចង់យកកាអបលទៅប្រដាប់កាយមករើសយកកាអបលនោះទៅលាងទឹកប្រដាប់កាយនេះទូលបង្គំឃើញហេតុយ៉ាងនេះបានជាពោលថាអ្នកមាននៅទ្រព្យសម្បត្តិទាំងប្រសើរជាអ្នកដែលអត់មានទ្រព្យសម្បត្តិ
ទោះជាអ្នកនោះមានបញ្ញាក៏មិនប្រសើរឡើយនឹងបញ្ហាទី2ដែលអាចារ្យសេនកៈបានលើកឡើងហ្នឹងទៅខែអំពីសិទ្ធិហ្នឹងគាត់មានប្រាប់80កោតសិទ្ធិហ្នឹងគាត់ចាស់ហើយតែចាស់មែនតែអំណាចត្រាប់សម្បត្តិនៅតែមានស្ត្រីក្មេងៗមកបម្រើអញ្ចឹងតែតែកម្មកោបើទាំងក្តាប់ទាំងក្តាប់ដល់នៅក្បែរគាត់ហ្នឹងពួកអ្នកលេងចង់បានកាហ្នឹងហ្នឹងមិនដឹងជាទៅរយឯណាមកដល់ចូលខៅលោកសិទ្ធិអើយលោកសិទ្ធិក្រណៃឆ្លើយថាស្អីហ่าប៉ណ្ណឹងជាទាំងវត្តមកក៏ខ្លះហ្នឹងនាងទេពអសរដ៏ស្អាតហ្នឹងយកកាអបលហ្នឹងទៅត្រងទឹកមាត់ជូតរំអាតទៅទៅបោះកាហ្នឹងពួកហ្នឹងគេមករើសយកទៅលាងទឹកធ្វើជាគ្រឿងប្រដាប់កាយយកកាហ្នឹងអញ្ចឹងកាត់លើកកន្លែងហ្នឹងអញ្ចឹងបានជាព្រះបរមពុរិស័ទថាអាចារ្យសេនកៈឃើញតែលៀបឃើញតែយោះដូចជាសត្វក្អែកនៅនឹងកន្លែងជាជាប់ទឹកបាយឬក៏ដូចជាសណ្ណក់លិតឆ្នាំងទៅដោះគេអញ្ចឹងអត់ដឹងតំបង4ជ្រុងធ្លាក់ចំតារាស្វាទេណាព្រះបរមពុរិស័ទថាអញ្ចឹងណាបានព្រះបរមពុរិស័ទលើកបញ្ជាក់សេចក្តីឡើងថាបុគ្គលដែលអត់មានបញ្ញាសំបីមាននៅសេចក្តីសុខដោយលៀបដោយយោក៏រមែងមានសេចក្តីប្រមាថកើតឡើងហើយដល់ទៅមានសេចក្តីសុខពីការប្រត់លៀបប្រត់យោវិបត្តិយ៉ាងណាមកដល់បុគ្គលដែលល្ងង់ខ្លៅអត់មានបញ្ញានឹងឯងក៏ដល់នៅសេចក្តីវង្វេងបុគ្គលល្ងង់ខ្លៅអត់មានបញ្ញាកាលណាបើសុខទុក្ខប៉ះពាល់ត្រូវហើយក៏រមែងមានសេចក្តីញាប់ញ័រដូចជាត្រីជាប់ជុចអញ្ចឹងយ៉ាងបានជាទូលបង្គំឃើញថាមានតែអ្នកមានបញ្ញាទេដែលរស់នៅជាសុខមានសេចក្តីស្ងប់រងាប់អញ្ចឹងអ្នកមានបញ្ញានឹងប្រសើរជាងហ្នឹងនេះគឺព្រះបរមពុរិស័ទកែសេចក្តីបញ្ញារបស់អាចារ្យសេនកៈលើកទី2ហ្នឹងបញ្ជាក់អំពីរឿងបុគ្គលដែលអត់មានបញ្ញាហ្នឹងរមែងមានការញប់ញោហ្នឹងរមែងមានសេចក្តីប្រមាថព្រោះបានលៀបយោសេចក្តីប្រមាថនឹងឯងដែលនាំឲ្យបុគ្គលនោះដើរទៅក្នុងផ្លូវនៃសេចក្តីវិនាសដើរទៅនៅក្នុងផ្លូវនៃសេចក្តីស្លាប់ហ្នឹងព្រោះសេចក្តីប្រមាថនឹងការបានលៀបបានយងស្រវឹងអាហ្នឹងវាជាអន្តរាយមួយដ៏ធំធេងណាព្រោះសេចក្តីប្រមាថក្នុងជីវិតនេះហ្នឹងហើយដល់ទៅមានសេចក្តីຕົកដោយប្រការណាដោយការអស់លៀបអស់យោករមែងដល់នៅសេចក្តីវងវែងណាវងវែងបាត់បង់ស្មារតីណាវងវែងរហូតដល់ទៅសត្វប្រសាទរហូតដល់ទៅវិកលចរិតនឹងពីព្រោះការអឡោះអឡៃសោកស្ដាយរបស់ដែលមិនទៀងទាត់ខិតខេនឹងអានឹងរឿងដែលអត់មានបញ្ញានោះវាអញ្ចឹងលទ្ធផលក្នុងជីវិតវាបានតែសេចក្តីញាប់ញួរទៅក្រឹបក្រែងនឹងឯងក្នុងជីវិតដែលនៅរស់អត់មានបានអីសោះហើយនឹងអញ្ចឹងអ្នកដែលមានបញ្ញារមែងមានសេចក្តីស្ងប់រងាប់រក្សាខ្លួនបាននឹងមានទឹកដៃដើម្បីចិច្ចសម្ដៅទៅរកសេចក្តីពិតក្នុងជីវិតបើឡើងនៅសេចក្តីពិតក្នុងជីវិតដោយបញ្ញាឃើញច្បាស់នឹងបច្ចៈចាក់ផ្លុះនៅសេចក្តីពិតហើយក៏រៀបចំដំណើរជីវិតទាំងឯងឲ្យប្រព្រឹត្តទៅជាសុខមិនញាប់ញួរចំពោះសេចក្តីពិតនឹងប្រៀបបីដូចជាថាអ្នកដើរតាមផ្លូវមានគ្រឿងការពារខ្លួនអញ្ចឹងក្តៅក្តៅទៅអញមានឆាប់បាំងអញ្ចឹងទៅ
ភ្លៀងភ្លៀងទៅឲ្យមានអាវភ្លៀងពាក់តាមផ្លូវនឹងឯងបណ្ដាឲ្យមានស្បែកជើងអញ្ចឹងជាដើមអញ្ចឹងណាគឺជាអ្នកមានគ្រឿងការពារជាមួយគ្នានឹងលោកកធូដែលប្រព្រឹត្តទៅតិចក្តៅយ៉ាងណាមានលៀបអត់លៀបមានយោសអត់យោសសរសើរនឹងទីស្រុកទុកជាធម្មតាប្រចាំជីវិតប៉ុន្តែអ្នកមានបញ្ញាមានយោនិសោមអ្នកចារៈជាគ្រឿងការពារចិត្តសន្តានមិនឲ្យញាប់យោជាមួយនឹងរបស់ទាំងអស់នឹងទេអាហ្នឹងរបស់សំខាន់គឺបញ្ញាហ្នឹងនឹងដែលអាចមានសភាពភ្លឺស្វាងឃើញការពិតក្នុងជីវិតមិនរកនៅដោយសភាពញាប់ញួរដោយត្រីនៅក្នុងទីដែលមានទឹកតិចឬក៏ដោយជាត្រីជាប់ចិត្តអន្តះសានោះទេហ្នឹងអាហ្នឹងគឺជាបញ្ហាទី2មានដល់ទៅ8អាចារ្យសេនកៈណាមានការលើកឡើងអំពីអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងប្រសើរនោះគឺចិត្តតែបាចេញមកបាចេញមកតតែអស់ចាសេនកៈនិយាយតតែអស់និយាយតតែដាក់មុខចំយ៉ងចុះអស់បដិភិនអត់ដឹងនិយាយថាម៉េចទៀតព្រោះព្រះបរមពុរិស័កដោះស្រាយដោះស្រាយហើយមានការសង្កត់សង្កិនញោមញីនៅវេទតឬកថាគំនិតយល់ឃើញរបស់អាចារ្យសេនកៈនឹងគ្រប់បញ្ហាទាំងអស់នោះមានដល់ទៅ8លើកដែលអាចារ្យសេនកៈបានលើកយកមកនោះលើកទី3ហ្នឹងអាចារ្យសេនកៈអះអាងថាគំបីតែដើមឈើណាដែលមានផ្លែកាលណាបើមានផ្លែទុំលឿងក្រហមអញ្ចឹងទៅពួកអាសាបិសីទាំងឡាយក៏ចោមរោមចំពោះដើមឈើដែលមានផ្លែនឹងយ៉ាងណាមិញអ្នកដែលមានទ្រព្យសម្បត្តិច្រើនគឺជាទីចោមរោមនៃពពួកជនទាំងឡាយពពួកជនទាំងឡាយតែងតែចូលទៅរកអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងពឹងពាក់ទៅអ្នកអាស្រ័យនឹងយ៉ាងណាត្រូវសំត្រូវខ្ចីចងការយ៉ាងណាយ៉ាងណាគឺត្រូវការអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងចូលទៅចោមរោមដូចជាពួកបាសាប្រសិទ្ធចោមរោមដើមឈើដែលមានផ្លែអញ្ចឹងចាសេនកៈហ្នឹងអះអាងអញ្ចឹងណែប្រហែលដូច្នេះបានជាទូលសង្គមថាអ្នកមានទ្រព្យសម្បត្តិនឹងឯងជាអ្នកមានសេរីចំណែកអ្នកដែលអត់មានទ្រព្យសម្បត្តិមានបញ្ញាហ្នឹងវាមានសេរីអីតែទេបើតើតែមានទ្រព្យសម្បត្តិបានជាចោមរោមហ្នឹងលើកឡើងវាសតិសំណំរបស់គាត់ដែរត្រូវជាមួយនឹងមនុស្សយ៉ាងច្រើនណាទេណាស់មនុស្សយើងដែលច្រើនរហូតមកដល់ថ្ងៃនេះតាំងតែពីប្រពុតប្រេនិទានទៅហ្នឹងគឺកម្មតែមានចំនួនច្រើនទៅច្រើនទៅចំពោះអ្នកដែលរាប់អាននៅលក្ខយោណាចំពោះដែលការរាប់អានត្រាប់សម្បត្តិនឹងឯងថាគង់ពោះប្រសើរហើយក៏មិនយកចិត្តទុកដាក់ណាមិនយកចិត្តទុកដាក់ដើម្បីនឹងសិក្សារៀនសូត្រឬក៏អប់រំចម្រើនបញ្ញាទេមិនជាឲ្យតម្លៃអីដល់បញ្ញាហើយបញ្ញាវានៅត្រង់ការដែលខ្លាចបាបខ្មាស់បាបណាទេហ្នឹងបញ្ញាជាគ្រឿងរក្សាខ្លួនមិនឲ្យធ្លាក់ចូលទៅក្នុងអំពើបាបអាហ្នឹងជាតួបញ្ញាហើយបំភ្លឺឲ្យឃើញការពិតនៃជីវិតនឹងឯងដែលជីវិតនឹងវាមានសេចក្តីពិតយ៉ាងណាអប់រំចិត្តឲ្យស្ងប់រងាប់នៅលោភៈទុសៈមោហៈការប្រកាន់ទិដ្ឋិចម្លើយមានអ្នកឬក៏អ៊ីសាការចំណែនជ្រេនេះក្តីមច្ឆរិយៈទីក្តីកំណាញ់ក្តីហ្នឹងវាត្រូវស្ងប់រងាប់ទៅដោយអំណាចមានបញ្ញាមិនមែននៅត្រង់ការគ្រាន់តែថា
ើយឆ្លាតចេះរួត្រាប់សម្បត្តិបានបានលៀបបានយោហ្នឹងហៅថាបញ្ញានោះទេនឹងបានលៀបបានយោហ្នឹងគឺថាឈ្មោះតែឆ្លាតដែរហើយប៉ុន្តែបើយើងបានដោយការប្រព្រឹត្តធ្វើនៅអំពើបាបនឹងបៀតបៀនអ្នកដទៃបោកបញ្ឆោតអ្នកដទៃនឹងប្រព្រឹត្តធ្វើនៅអំពើមិនល្អនឹងអញ្ចឹងមិនអាចឈ្មោះថាជាអ្នកឆ្លាតមានបញ្ញាបានទេជាអ្នកសម្លាប់ខ្លួនឯងដូចជាផ្លែជែកសម្លាប់ដើមផ្លែឫស្សីសម្លាប់ដើមអញ្ចឹងមានលៀបមានយោហ្នឹងសម្លាប់ខ្លួននឹងគឺមិនឲ្យខ្លួននៅក្នុងគុណធម៌ជាមនុស្សតទៅទៀតឡើយនឹងមិនឲ្យនៅក្នុងគុណធម៌ជាមនុស្សណាពីព្រោះអីពីព្រោះមិនមានមនុស្សធម៌ចឹងអាហ្នឹងហើយជាការសម្លាប់ខ្លួននោះហ្នឹងចឹងនៅក្នុងសេចក្តីហ្នឹងព្រះបរមពុរិស័ទក៏បានបកស្រាយដោះណាដោះបញ្ហាទី3ហ្នឹងឯងអំពីរឿងអាចារ្យសេនកៈលើកអំពីអ្នកដែលមានត្រាប់ច្រើនគេតែងចោមរោមដោយជាដើមឈើដែលមានផ្លែពូកសាតសីចោមរោមហ្នឹងចឹងព្រះបរមពុរិស័ទលើកយកអំពីអ្នកដែលមានត្រាប់សម្បត្តិច្រើននឹងក៏ពិតមែនប៉ុន្តែដែលល្ងងខ្លៅអត់បញ្ញារមែងប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតហើយការដែលប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតនេះនឹងត្រូវលះបង់នៅត្រាប់សម្បត្តិនោះទៅចាំនរកលើកនោះទៅព្រះបរមពុរិស័ទនឹងបញ្ជាក់អំពីរឿងនរកអំពីខាងមុខដែលបកលល្ងង